ដើម្បីទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃសូមចុច Subscribe ហើយចុចលើសញ្ញារូបកណ្ដឹងសូមអរគុណសួស្ដីអស់លោកអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិកយប់នៅយប់ថ្ងៃពុធទី7ខែកុម្ភៈឆ្នាំ2018នេះខ្ញុំជឹងពូជីននិងសហការីផ្សាយជាខេមរៈភាសាសូមស្វាគមន៍អស់លោកអ្នកពីរដ្ឋធានី Washingtonតោះតានីលោកឈឹមសមេតនិងលោកភីសុភាដាសូមជូនដើមរឿងព័ត៌មានសំខាន់សំខាន់ប្រធានអ្នកចប្រែត្រឹមនិងស្វាគមន៍ការបិទរដ្ឋាភិបាលសហព័ន្ធមួយលើកទៀតប្រសិនបើគ្មានដំណោះស្រាយអំពីអន្តរប្រវេសសហរដ្ឋអាមេរិកនឹងដាក់ទណ្ឌកម្មតឹងតែងបំផុតនិងធ្ងន់ធ្ងរបំផុតជាងពេលណាណាទាំងអស់លើកូរ៉េខាងជើងប្អូនស្រីរបស់មេដឹកនាំកូរ៉េខាងជើងនឹងទៅមើលការប្រកួតកីឡាអូឡាំពិករដូវធ្លាក់ទឹកកកក្នុងប្រទេសកូរ៉េខាងត្បូងការហាត់សមកីឡារួមគ្នារបស់កូរ៉េទាំងពីរអាចប៉ះពាល់ដល់ស្មារតីនៃការដាក់ទណ្ឌកម្មរបស់អង្គការសហប្រជាជាតិនៅក្នុងការផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិកនៅពេលយប់នេះពីរាជធានីភ្នំពេញមានសេចក្តីរាយការណ៍ពីតុលាការកំពូលសម្រាប់ឲ្យអ្នកស្រីទេវនីបន្តជាប់ពន្ធនាគារនិងប្រកាសបិទផ្លូវតវ៉ាលោកស្រីសាមសកុនធាមេធាវីរបស់អ្នកស្រីទេវនីបានថ្លែងថាហើយបើមានវិមតិសង្ស័យទាំងរដ្ឋធម្មនុញ្ញមាត្រា38កថាខណ្ឌទី5ទាំងមាត្រា351នៃក្រមនីតិវិធីភូមិឋានសុទ្ធតែឲ្យចៅក្រមពិចារណាផ្តល់ផលប្រយោជន៍ទៅជនជាប់ចោទធានិកហើយនឹងសេចក្តីរាយការណ៍ពីសហជីពធំមួយបានរកឃើញការបំពៀបំពៀនជាច្រើនតាមផ្លូវច្បាប់និងលើរាងកាយក្នុងវិស័យការងារសម្រាប់ឆ្នាំ2017ហើយនឹងកិច្ចសម្ភាសជាមួយនឹងកញ្ញាកឹមមនោវិជ្ជាអគ្គនាយករងកិច្ចការសាធារណៈនៃគណៈបកសង្គ្រោះជាតិស្តីពីការបន្តខិតខំធ្វើយុទ្ធនាការស្វែងរកការគាំទ្រនៅឆាកអន្តរជាតិសូមអរលោកអ្នករងចាំស្ដាប់សេចក្តីរាយការណ៍ទាំងនេះហើយនឹងសេចក្តីរាយការណ៍ផ្សេងផ្សេងទៀតក្រោយព័ត៌មានអន្តរជាតិដែលជូនដោយលោកឈឹមសមេតនិងលោកភីសុភាដាសូមជើញបាទអរគុណប្រធានាធិបតីសហរដ្ឋអាមេរិក Donald Trump បាននិយាយការពីថ្ងៃអង្គារថាគាត់នឹងស្វាគមន៍ការបិទរដ្ឋាភិបាលសហព័ន្ធមួយលើកទៀតប្រសិនបើសភាមិនអាចយល់ស្របគ្នាអំពីការរឹតបន្តឹងតាំងជាងមុនលើអន្តរប្រវេសប្រធានាធិបតី Trump បាននិយាយគណៈបាននិយាយប្រាប់គណៈកម្មាធិការមួយខាងកាត់ពង្រឹងច្បាប់នៅក្នុងការប្រជុំមួយក្នុងសេចក្តីមានថាប្រសិនបើយើងមិនកែប្រែសេចក្តីព្រាងច្បាប់នេះទេប្រសិនបើយើងមិនបំបត្តិភាពច្រឡោះប្រហោងទាំងនេះទេដែលអនុញ្ញាតឲ្យពួកឃាតករចូលមកក្នុងប្រទេសយើងហើយបន្តធ្វើការសម្លាប់តទៅទៀតប្រសិនបើយើងមិនកែប្រែវាទេគួរតែមានការបិទរដ្ឋាភិបាលគណៈកម្មាធិការនេះបានពិភាក្សាគ្នាអំពីអំពើហិង្សាប្រព្រឹត្តដោយពួកជនអន្តពលអ៊ុក្រែនអំបូហ៊ីស្ប៉ានិកមារ៉ាសាវ៉ាទ្រុឆាដែលគេស្គាល់ជាទូទៅថាពួក MS-13 ត្រឹមបាននិយាយថាខ្ញុំចង់ឃើញការបិទរដ្ឋាភិបាលប្រសិនបើបញ្ហានេះមិនបានត្រូវលើកមកដោះស្រាយទីនោះការអំពីនេះរបស់ត្រឹមឲ្យមានការបិទរដ្ឋាភិបាលមានឡើងនៅពេលដែលសភាតំណាងរាស្ត្រអាមេរិកបានអនុម័តវិធានការចំណាយមួយក្នុងរយៈពេលខ្លីការពិយុបខាងគៀហើយពួកមានដឹកនាំព្រឹទ្ធសភាចិត្តសម្រាប់កិច្ចប្រំពៃធំមួយជាងមុនសម្រាប់រយៈពេលយូរផែនការចំណាយសម្រាប់រយៈពេលខ្លីក្នុងពេលបច្ចុប្បន្ននេះសម្រាប់ទីភ្នាក់ងារទាំងអស់របស់រដ្ឋាភិបាលសហព័ន្ធសហរដ្ឋអាមេរិកនឹងផុតកំណត់នៅពាក់កណ្ដាលអាទិត្យថ្ងៃប្រហោះ The Voice of Americaអនុប្រធាននាយកប្រដ័យសារដ្ឋអាមេរិកលោក Mike Pence បាននិយាយនៅថ្ងៃពុធនេះថានៅក្នុងរយៈពេលឆាប់ៗខាងមុខនេះសារដ្ឋអាមេរិកនឹងប្រកាសអំពីការដាក់ទណ្ឌកម្មដ៏តឹងតែងបំផុតនិងធ្ងន់ធ្ងរបំផុតជាងពេលណាណាទាំងអស់លើប្រទេសកូរ៉េខាងជើងក្រោយពីមានជំនួបជាមួយនឹងនាយករដ្ឋមន្ត្រីជប៉ុនលោក Shinzo Abe មកលោក Mike Pence បានថ្លែងថាសារដ្ឋអាមេរិកនឹងបន្តដាក់សម្ពាធលើកូរ៉េខាងជើងរហូតតរតែកូរ៉េខាងជើងលះបង់កម្មវិធីអាវុធនុយក្លេអ៊ែរនិងគ្រាប់ផ្លោងមីស៊ីលរបស់ខ្លួនជារៀងរហូតលោក Mike Pence កំពុងធ្វើទស្សនកិច្ចទៅកាន់ប្រទេសមួយចំនួននៅក្នុងតំបន់អាស៊ីខាងជើងដែលក្នុងនោះមានទាំងការដឹកនាំគណៈប្រតិភូសហរដ្ឋអាមេរិកទៅចូលរួមនៅក្នុងកីឡាអូឡាំពិករដូវរងាដែលនឹងធ្វើឡើងនៅក្នុងទីក្រុងភ្យុងឆាងប្រទេសកូរ៉េខាងត្បូងនៅថ្ងៃសុក្រខាងមុខនេះផងដែរលោក Mike Pence បាននិយាយថាយើងនឹងមានវត្តមាននៅឯកីឡាអូឡាំពិក
ដើម្បីលើកទឹកចិត្តកីឡាកររបស់យើងប៉ុន្តែយើងក៏មានវត្តមាននៅទីនោះដើម្បីសហការជាមួយនឹងសម្ព័ន្ធមិត្តរបស់យើងនិងដើម្បីរំលឹកពិភពលោកឲ្យបានដឹងថាប្រទេសកូរ៉េខាងជើងគឺជាប្រទេសផ្ដាច់ការជិះជាន់គៀបសង្កត់ដល់ខ្លាំងក្លាជាងគេបំផុតនៅលើភពផែនដីយើងនេះកីឡាករកូរ៉េខាងជើងមួយចំនួននឹងចូលរួមនៅក្នុងកីឡាអូឡាំពិកនេះហើយនឹងដើរក្បួនរួមគ្នាជាមួយនឹងគណៈប្រតិភូកូរ៉េខាងត្បូងក្រោមទង់កីឡាកូរ៉េតែមួយលោក Mike Pence បានបញ្ជាក់ថាយើងនឹងមិនអនុញ្ញាតឲ្យកូរ៉េខាងជើងឃោសនាបន្លំនៅក្នុងសារនឹងទស្សនវិជ្ជានៃកីឡាអូឡាំពិកនេះទេអលោកអ្នកកំពុងស្ដាប់ការផ្សាយព័ត៌មានដោយផ្ទាល់ពីបន្ទប់ផ្សាយសម្លេងលេខ10របស់ VOA ពីរដ្ឋធានី Washington ប្អូនស្រីរបស់មេដឹកនាំកូរ៉េខាងជើង Kim Jong-un នឹងធ្វើដំណើរទៅកាន់ប្រទេសកូរ៉េខាងត្បូងក្នុងសប្ដាហ៍នេះដើម្បីចូលរួមក្នុងការប្រកួតកីឡាអូឡាំពិករដូវធ្លាក់ទឹកកកនៅ Pyeongchang ក្រសួងបង្រួបបង្រួមជាតិនៃប្រទេសកូរ៉េខាងត្បូងបាននិយាយនៅថ្ងៃពុធនេះថាអ្នកស្រី Kim Yo-jong ដែលជាសមាជិកាជាន់ខ្ពស់ម្នាក់នៃគណៈបកពលកគ្រប់គ្រងប្រទេសកូរ៉េខាងជើងជាផ្នែកមួយនៃគណៈប្រតិភូកម្រិតខ្ពស់ដែលនឹងធ្វើដំណើរទៅដល់ប្រទេសកូរ៉េខាងត្បូងនៅថ្ងៃសុក្រគណៈប្រតិភូនេះនឹងដឹកនាំដោយលោក Kim Yong-nam ប្រមុខរដ្ឋរបស់របបគ្រប់គ្រងកូរ៉េខាងជើងអ្នកស្រី Kim Yo-jong ដែលគេមានចំណើថាមានអាយុជាង20ឆ្នាំបានត្រូវបងប្រុសអ្នកស្រីដំឡើងឋានៈកាលពីខែតុលាមុនជាសមាជិកបម្រុងនៃការិយាល័យនយោបាយដែលជាអង្គការធ្វើសេចក្តីសម្រេចរបស់គណៈបកគ្រប់គ្រងប្រទេសកូរ៉េខាងជើងដំណឹងអំពីផែនការរបស់អ្នកស្រី Kim Yo-jong ក្នុងការធ្វើដំណើរទៅកាន់ប្រទេសកូរ៉េខាងត្បូងមានឡើងនៅពេលដែលពួកអ្នកសម្ដែងកូរ៉េខាងជើងបានធ្វើដំណើរទៅដល់ប្រទេសកូរ៉េខាងត្បូងដើម្បីចូលរួមក្នុងការប្រកួតកីឡាអូឡាំពិកនៅ Pyeongchang នៅមុនពេលការប្រកួតកីឡាអូឡាំពិករដូវរងានៅក្នុងទីក្រុង Pyeongchang ប្រទេសកូរ៉េខាងត្បូងចូលមកដល់នៅថ្ងៃសុក្រខាងមុខនេះអ្នកជំនាញអាមេរិកកាំងមួយចំនួនបានបង្ហាញការព្រួយបារម្ភថាការផ្លាស់ប្តូរកីឡារវាងកូរ៉េទាំងពីរនៅឯកីឡាអូឡាំពិកនេះអាចប៉ះពាល់ដល់ការដាក់ទណ្ឌកម្មជាអន្តរជាតិដែលមានបំណងរារាំងលំហូរថវិកាចូលទៅក្នុងប្រទេសកូរ៉េខាងជើងនិងដាក់សម្ពាធលើកូរ៉េខាងជើងឲ្យលះបង់កម្មវិធីអាវុធនុយក្លេអ៊ែរនិងគ្រាប់ផ្លោងមីស៊ីលរបស់ខ្លួនអ្នកជំនាញអាមេរិកកាំងមួយចំនួនបានបញ្ជាក់ប្រាប់ VOA ភាសាកូរ៉េអំពីការព្រួយបារម្ភរបស់ពួកគេពាក់ព័ន្ធនឹងការហាត់សមកីឡាជីស្គីរួមគ្នារវាងកូរ៉េទាំងពីរដែលបានធ្វើឡើងកាលពីថ្ងៃទី31ខែមករាកន្លងទៅនេះនៅឯរមណីយដ្ឋានជីស្គីម៉ាស៊ីរ្យងដែលជារមណីយដ្ឋានមួយសាងសង់និងដំណើរការឡើងដោយប្រើឧបករណ៍ប្រណិតដែលហាត់ដែលហាមឃាត់ក្រោមការដាក់ទណ្ឌកម្មរបស់អង្គការសហប្រជាជាតិលោក Joshua Stanton មេធាវីមួយរូបនៃរដ្ឋធានី Washington ដែលជួយធ្វើសេចក្តីព្រៀងច្បាប់ទណ្ឌកម្មលើប្រទេសកូរ៉េខាងជើងសម្រាប់គណៈកម្មាធិការកិច្ចការបរទេសនៃរដ្ឋសភាបានបញ្ជាក់ថាឧបករណ៍នៃរមណីយដ្ឋាននេះមួយចំនួនដូចជាយានយន្តបើកលើទឹកកកនិងតូងដឹកមនុស្សឡើងលើភ្នំទឹកកកដើម្បីជិះស្គីជាដើមអាចចាត់ទុកថាជាការរំលោភលើទណ្ឌកម្មដែលដាក់លើប្រទេសកូរ៉េខាងជើងទោះបីជាឧបករណ៍ទាំងនោះមានលក្ខណៈចាំបាច់សម្រាប់ប្រតិបត្តិការប្រចាំថ្ងៃក៏ដោយលោក Anthony Rogiro សមាជិកជាន់ខ្ពស់នៃអង្គការមូលនិធិដើម្បីការពារលទ្ធិប្រជាធិបតេយ្យ Foundation for Defense of Democracies បាននិយាយថាការសម្រេចចិត្តរបស់រដ្ឋាភិបាលកូរ៉េខាងត្បូងក្នុងការចូលរួមនៅក្នុងការហាត់សមជីស្គីរួមគ្នានៅឯរមណីយដ្ឋានជីស្គីទំនើបរបស់កូរ៉េខាងជើងនេះគឺជាកំហុសមួយដោយសារកូរ៉េខាងជើងបានរំលោភទៅលើបម្រាមរបស់អង្គការសហប្រជាជាតិដែលហាមកូរ៉េខាងជើងមិនឲ្យប្រើប្រាស់ទំនិញប្រណិតដែលបំរាមនេះបានចោទជាធរមានតាំងពីឆ្នាំ2006មកម្លេះនៅក្នុងការផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិកជាបន្តបន្ទាប់ទៅទៀតនេះមានតុលាការកំពូលសម្រេចឲ្យអ្នកស្រីទេវនីបន្តជាប់ពន្ធនាគារនិងប្រកាសបិទផ្លូវតវ៉ាសហជីពធំមួយបានរកឃើញការបំពានជាច្រើនតាមផ្លូវច្បាប់និងលើរាងកាយក្នុងវិស័យការងារសម្រាប់ឆ្នាំ2017នៅកម្ពុជាហើយនៅក្នុងការផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិករយៈពេល30នាទីចុងក្រោយមានសេចក្តីរាយការណ៍ពីទោះជាមានការស្ទង់មតិនៅឆ្នាំទី1មានកម្រិតទាបក៏ដោយក៏អ្នកបោះឆ្នោតនៅសុខស្រាយជនបទរបស់អាមេរិកនៅតែបន្តគាំទ្រប្រធានាធិបតី Donald Trump
ស់លោកអ្នកកំពុងស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA សម្លេងសហរដ្ឋអាមេរិកពីរដ្ឋធានី Washington តុលាការកំពុងនៅព្រឹកថ្ងៃពុធនេះសម្រាប់ច្រានចោលបណ្ដឹងតវ៉ារបស់អ្នកស្រីទេវនីសកម្មជនដីធ្លីតំបន់បឹងកក់ដោយបានបញ្ជាឲ្យបន្តឃុំខ្លួនអ្នកស្រីនិងប្រកាសបិទផ្លូវតវ៉ាទាំងលោកស្រីទេវនីមេធាវីការពារក្តីឲ្យអ្នកស្រីនិងអ្នកឃ្លាំមើលសិទ្ធិមនុស្សសុទ្ធតែបានលើកឡើងថាការសម្រេចរបស់តុលាការមិនមានភាពយុត្តិធម៌និងជាការសម្រេចដែលមិនសមហេតុផលកញ្ញាកាន់វិជការនៃ VOA ធ្វើសេចក្តីរាយការណ៍ពីរាជធានីភ្នំពេញដូចតទៅតុលាការកំពូលនៅថ្ងៃពុធនេះបានសម្រេចតម្កល់សាលដីការរបស់តុលាការថ្នាក់ក្រោមដែលបានកាត់ទោសអ្នកស្រីទេវនីសកម្មជនដីធ្លីនាំមុខនៅសហគមន៍បឹងកក់ឲ្យជាប់ពន្ធនាគាររយៈពេល2ឆ្នាំនិង6ខែការសម្រេចរបស់តុលាការបាននាំឲ្យមានការរិះគន់ពីសំណាក់ក្រុមការពារសិទ្ធិមនុស្សថាមានភាពអយុត្តិធម៌សម្រាប់សកម្មជនដ៏ល្បីល្បាញរូបនេះក្នុងសេចក្តីសម្រេចរបស់សាលាដំបងរាជធានីភ្នំពេញដែលត្រូវបានតម្កល់ទុកជាបានការដោយសាលាឧទ្ធរអ្នកស្រីទេបនីត្រូវបានផ្តន្ទាទោសឲ្យជាប់ពន្ធនាគាររយៈពេល2ឆ្នាំ6ខែពីបទហិង្សាដោយចេតនាមានស្ថានទម្ងន់ទោសឬត្រូវមានទោសកម្រិតធ្ងន់តុលាការចាត់អ្នកស្រីថាបានប្រើហិង្សាលើកងសន្តិសុខគ្រាដែលអ្នកស្រីនឹងសហគមន៍បង្កប់ផ្សេងទៀតទៅតវ៉ាសុំដំណោះស្រាយនៅក្បែរផ្ទះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីខែមីនាឆ្នាំ2013កន្លងទៅក្នុងបណ្ដឹងសារទុកនឹងការផ្ដល់សក្ខីកម្មដល់តុលាការកំពូលរបស់កម្ពុជាអ្នកស្រីទេវនីបានលើកឡើងថាតុលាការគួរណាតែដោះលែងអ្នកស្រីឲ្យមានសេរីភាពដោយអ្នកស្រីសន្យាថានឹងបញ្ឈប់ការតវ៉ារឿងដីក្នុងតំបន់បឹងកក់បន្ទាប់ពីទំនាស់ដីធ្លីដ៏រ៉ាំរ៉ៃក្នុងសហគមន៍ក្រីក្រកណ្ដាលរាជធានីភ្នំពេញមួយនេះទើបត្រូវបានអាជ្ញាធរដោះស្រាយបញ្ចប់កាលពីពេលថ្មីៗក្នុងការតតាំងក្តីក្នុងសវនាការរយៈពេល71ម៉ោងគេមិនឃើញមានវត្តមានរបស់មេធាវីនិងភិក្ខុដើមមិនដឹងដែលជាកងសន្តិសុខប្តឹងអ្នកស្រីទេពវណ្ណីចូលរួមនោះឡើយចំណែកមេធាវីការពារក្តីអ្នកស្រីទេពវណ្ណីនិងអ្នកស្រីទេពវណ្ណីផ្ទាល់បានអះអាងថាអ្នកស្រីទេពវណ្ណីមិនបានប្រព្រឹត្តហិង្សាណាមួយដោយការចោទប្រកាន់និងបានលើកហេតុផលទៀតថាមិនមានភស្តុតាងឬសាក្សីណាមួយបញ្ជាក់ថាអ្នកស្រីទេពវណ្ណីគឺជាអ្នកប្រព្រឹត្តអំពើហិង្សានោះទេអ្នកស្រីទេពវណ្ណីផ្ទាល់បានអះអាងថាអ្នកស្រីតែងប្រកាន់ខ្ជាប់នៃធម៌អហិង្សាក្នុងការតវ៉ានានាក្រោយសវនាការដោយមិនអនុញ្ញាតឲ្យមានការថតសម្លេងឬថតរូបភាពអ្នកស្រីកឹមសថាវីប្រធានអង្គជំនុំជម្រះបានប្រកាសសាលដីកាដោយសម្រេចច្រានចោលបណ្ដឹងសារទុករបស់អ្នកស្រីទេពវណ្ណីដោយយងលើមូលហេតុថាការសម្រេចរបស់សាលាឧទ្ធរណ៍និងសាលាដំបងមានការសំអាងលើភ័ស្តុតាងចម្លើយរបស់ដើមមិនដឹងនិងចម្លើយរបស់សាក្សីខាងដើមមិនដឹងត្រឹមត្រូវតាមច្បាប់អ្នកស្រីប្រកាសដោយបិទផ្លូវតវ៉ាក្នុងន័យដើមថាយល់ឃើញថាបណ្ដឹងរបស់ឈ្មោះទេពវណ្ណីមិនមានមូលហេតុត្រឹមត្រូវដូច្នេះបដិសេធបណ្ដឹងរបស់អ្នកស្រីទេពវណ្ណីនិងតម្កល់សាលដីកាសាលាឧទ្ធរទុកជាបានការគណៈត្រូវបានមន្ត្រីពន្ធនាគារបណ្ដាចេញពីបន្ទប់សវនាការទៅរថយន្តដើម្បីបញ្ជូនទៅពន្ធនាគារវិញអ្នកស្រីទេពវណ្ណីស្រែកថាការសម្រេចរបស់តុលាការមានភាពអយុត្តិធម៌និងថាមូលហេតុនៃការតវ៉ារបស់អ្នកស្រីក្នុងពេលកន្លងមកគឺដើម្បីទាមទារឲ្យមានការដោះស្រាយទំនាស់ដីធ្លីតំបន់បឹងកក់ប៉ុណ្ណោះក្នុងទឹកមុខស្រពាប់ស្រពន់លែងនឹងទឹកភ្នែករលីងរលោងនឹកស្រណោះនៅពេលដែលបានជួបកូនស្រីវ័យជំទង់ដែលមានវត្តមាននៅសវនាការព្រឹកមិញដែរអ្នកស្រីទេពវណ្ណីបន្ថែមថាអញ្ញាធរទើបតែដោះស្រាយទំនាស់ដីធ្លីនោះចប់ដូច្នេះអ្នកស្រីនឹងលែងតវ៉ាហើយថាតុលាការគួរតែដោះលែងអ្នកស្រីឲ្យមានសេរីភាពក្នុងពេលដែលត្រូវបានឆ្មាំពន្ធនាគារនាំខ្លួនបញ្ចូលទៅក្នុងឡានត្រៀមតម្រង់ទៅរកពន្ធនាគារព្រៃសរដើម្បីបន្តជីវិតនៅក្រៅរនាំងដែកអ្នកស្រីទេវនីបានស្រែកពោលបន្តថាអយុត្តិធម៌ខ្លាំងណាស់សម្រាប់ខ្ញុំខ្ញុំចង់បានសេរីភាពខ្ញុំចង់ចេញទៅក្រៅដើម្បីបញ្ជាក់ពីសមត្ថភាពសម្ដេចក្នុងការដោះស្រាយជប់ធ្វើឲ្យប្រជាពលរដ្ឋឈឺចាប់បន្តទៀតអ្នកស្រីសាមសុគន្ធាមេធាវីការពារក្តីឲ្យអ្នកស្រីទេវនីប្រាប់អ្នកសារព័ត៌មាននៅខាងក្រៅបរិវេណតុលាការកំពូលថាការសម្រេចរបស់តុលាការកំពូលមានភាពអយុត្តិធម៌សម្រាប់កូនក្តីរបស់អ្នកស្រីអ្នកស្រីបន្តថាក្នុងសវនាការនោះមិនមានភស្តុតាងណាមួយបញ្ជាក់ថាកូនក្តីអ្នកស្រីបានប្រើហិង្សាលើកងកម្លាំងសន្តិសុខនោះទេហើយក៏មិនមានសាក្សីណាមួយបញ្ជាក់ថាពិតជាអ្នកស្រីទេពវណ្ណីដែលបានប្រើអំពើហិង្សាក្នុងការតវ៉ានោះដែរអ្នកស្រីសាមសុគន្ធាបន្ថែមថាយោងតាមច្បាប់ការដែលមិនមានភស្តុតាងដាក់បន្ទុកណាមួយច្បាស់លាស់គឺបង្ហាញពីវិមតិសង្ស័យឬហៅថារាល់ភាពមិនច្បាស់លាស់ក្នុងការកាត់ក្តីគឺត្រូវផ្ដល់ប្រយោជន៍ដល់ជនត្រូវចោទ
บ่อัดวิ่งมาเตะซองไซคือตัวแต่เมียนพ่อตาชาวบ้านหาห่อเตะวันนี้เนี่ยกระปงเลิกได้ไวมันนู่นเนี่ยห่อเตะวันนี้กระปงแต่การระบอนี่ระบอนู่ห่อสเลกเตะวันนี้ห่อเนี่ยบังก็ไวพวกเกออ่านยังไงบางที่หาถ้าพ่อตาชาวบ้านหล่อเจ้าบ่อัดเมียนพ้องคือขยมใจแต่เลิกล้างฮะเวียนวิ่งมาเตะซองไซไอ้บ่เมียนวิ่งมาเตะซองไซแต่งรถทำมันน้อยมีตราสามใบกระทาคันตีพรำแต่งมีตราใบร้อยห้าสิบมวยในกรัมในเตะวิธีพรมต้อนสดแต่เอาจากกรัมปีเจ้าหน้าตาพ่อไปยาวเตยจนจบเจ้าจีนเลยสาวนากากัดตัวบังห้าวได้บัดพลอยตอว่าเตลเนสไรเตบันดีในปรกนี้เพื่อลักบรรทออปีอัญญาทอริจเทนีพนมเป็นการปีคายเมกระเติบแต่ดอสไรปัญหาได้ทะเลดำบอลบังเกาะดารำไรอริยะเปิลจุดดับชนะหมกหายกลายลูกในยูรันมันไตรฮอนซานใจมันเชียร์จิตไม่เอาดอสไรบรรจบการปีคายวิจิกากันลงเตยเนสไรเบอร์สาวเพียสตรายสกามจุนบังเกาะมันแนดดัลชอในขังกลายปาริเวนตุลากากัมปูลดำใบรงจำรัตพอลสาวนากาอ่างถาអ្នកស្រីនឹងប្រជាពលរដ្ឋសហគមន៍បង្កក់ផ្សេងទៀតទទួលបានការដោះស្រាយពីអាជ្ញាធររួចហើយដូច្នេះអ្នកស្រីថាពលរដ្ឋបង្កក់មិនមានហេតុផលណាមួយដើម្បីបន្តការតវ៉ាទៀតទេអ្វីដែលយើងទាមទារតវ៉ាគឺយើងចង់បានផ្ទះសម្បែងឲ្យកូនយើងរស់នៅតែទីបំផុតអ្វីដែលយើងបានមកហើយនៅធ្វើការតវ៉ាទៅអីទៀតអត់មានត្រូវការធ្វើការតវ៉ាទៀតទេពួកខ្ញុំនឹងបញ្ចប់ការតវ៉ាហើយគួរតែគិតឲ្យប្រជាពលរដ្ឋមានជីវភាពសមរម្យទៅទោះជាយ៉ាងណាអ្នកស្រីបើសោភាបន្ថែមថាប្រសិនបើអ្នកស្រីទេវនីនៅតែត្រូវបានឃុំខ្លួននោះសហគមន៍បង្កក់របស់អ្នកស្រីនឹងបន្តការតវ៉ាទាមទារឲ្យមានការដោះលែងអ្នកស្រីទេវនីវ័យ35ឆ្នាំត្រូវបានសាលាដំបូងរាជធានីភ្នំពេញសម្រេចឃុំខ្លួនក្នុងពន្ធនាគារកាលពីខែសីហាឆ្នាំ2016ជាមួយនឹងបទចោទថាបានប្រព្រឹត្តអំពើហិង្សាដោយចេតនាមានស្ថានទម្ងន់ទោសដែលរហូតមកដល់ពេលនេះអ្នកស្រីត្រូវបានឃុំខ្លួនអស់រយៈពេលជិត1ឆ្នាំកន្លះមកហើយក្រោយការឃុំខ្លួនបណ្ដោះអាសន្ននោះសាលាដំបងរាជធានីភ្នំពេញនៅថ្ងៃទី23ខែកុម្ភៈឆ្នាំ2017ក៏បានសម្រេចកាត់ទោសលោកស្រីទេពវណ្ណីដែលជាម្ចាស់ជ័យលាភីរង្វាន់ស្ត្រីជាអ្នកដឹកនាំរបស់អង្គការ Vital Voices ឲ្យជាប់ពន្ធនាគាររយៈពេល2ឆ្នាំ6ខែតាមមាត្រា218នៃក្រមព្រហ្មទណ្ឌលោកអំសំអាតមន្ត្រីជាន់ខ្ពស់ផ្នែកអង្កេតនៃអង្គការការពារសិទ្ធិមនុស្សលីកាដូដែលបានឃ្លាំមើលដំណើរការសវនាការនៅព្រឹកនេះលើកឡើងថាដើមហេតុដែលបណ្ដាលឲ្យអ្នកស្រីទេពវនីជាប់ឃុំគឺបណ្ដាលមកពីការតវ៉ាឲ្យមានដំណោះស្រាយក្នុងវិវាទដីធ្លីនិងថាប្រសិនបើរដ្ឋាភិបាលដោះស្រាយបញ្ហាដីធ្លីចាប់តាំងពីពេលវិវាទចាប់ផ្ដើមនោះការតវ៉ារបស់អ្នកបង្កក់ទាមទារដំណោះស្រាយរហូតឈានដល់ការចាប់ខ្លួនសកម្មជនបង្កក់ក៏មិនកើតមាននោះដែរអ្នកការពារសិទ្ធិមនុស្សរូបនេះបានបន្ថែមថាអ្នកស្រីទេពវណ្ណីគួរត្រូវបានដោះលែងឲ្យមានសេរីភាពដើម្បីមើលថែម្ដាយចាស់ជរានិងកូនតូចតូចដែលកំពុងមានជំងឺបន្ទាប់ពីអ្នកស្រីបានលែងលះជាមួយអតីតស្វាមីជាទាហានក្រោយពេលអ្នកស្រីជាប់ពន្ធនាគារនាពេលកន្លងទៅខ្ញុំគិតថារឿងបង្កក់ដោះចិត្តចាប់ឲ្យវាគួរណាស់តែអ្នកស្រីទេពវណ្ណីត្រូវបានដោះលែងដើម្បីឲ្យគាត់មានសេរីភាពដើម្បីថែរក្សាកូននឹងម្ដាយតែទីបំផុតគាត់ត្រូវជាប់ពន្ធនាគារ2ឆ្នាំ6ខែបើន័យថានៅជាង1ឆ្នាំទៀតបានហើយរួចខ្លួនក្រៅពីការកាត់ទោសក្នុងសំណុំរឿងហិង្សាដោយចេតនាមានស្ថានទម្ងន់ទោសអ្នកស្រីទេពវណ្ណីនិងស្ត្រីបង្កក់3អ្នកផ្សេងទៀតដែលមានឈ្មោះបូឆូវីឈ្មោះគុងចន្ទថានិងឈ្មោះហេងមុំក៏ត្រូវបានតុលាការគ្រប់ជាន់ថ្នាក់កាលពីឆ្នាំកន្លងទៅកាត់ទោសឲ្យជាប់ពន្ធនាគារម្នាក់6ខែករណីជេរប្រមាថនិងប្រឆាំងអ្នករាជការសាធារណៈនៅមុខសាលារាជធានីភ្នំពេញកាលពីឆ្នាំ2011សង្គមស៊ីវិលចំនួន34ស្ថាប័ននៅថ្ងៃពុធនេះក៏បានចេញសេចក្តីថ្លែងការណ៍មួយបង្ហាញពីការសោកស្ដាយចំពោះសាលដីការបស់តុលាការកំពូលដែលសម្រេចបន្តឃុំខ្លួនអ្នកស្រីទេពវណ្ណីក្នុងពន្ធនាគារសង្គមស៊ីវិលទាំងនោះបានអំពាវនាវដល់អាជ្ញាធរពាក់ព័ន្ធពិនិត្យសាជាថ្មីម្ដងទៀតទៅលើការផ្ដន្ទាទោសផ្សេងៗប្រឆាំងនឹងអ្នកស្រីនិងចាត់វិធានការសមស្របដល់ចាំបាច់ដើម្បីផ្ដល់យុត្តិធម៌ជូនអ្នកស្រីនិងធានាថាអ្នកស្រីនឹងត្រូវបានដោះលែងបើតាមរបាយការណ៍របស់អង្គការលីកាដូការអភិវឌ្ឍនៅតំបន់បឹងកក់ធ្វើឲ្យប៉ះពាល់ដល់ពលរដ្ឋជាង 4,000 គ្រួសារក្នុងនោះពលរដ្ឋជាង 3,000 គ្រួសារត្រូវបានបណ្ដេញចេញឲ្យទៅរស់នៅជាយក្រុងឬទទួលសំណងក្នុងអត្រាក្រំតម្លៃទីផ្សារជាថ្នូរនឹងការចាក់ចេញប៉ុន្តែពលរដ្ឋ 1,000 អ្នកផ្សេងទៀតបានទាមទារការអភិវឌ្ឍនៅនឹងកន្លែងនៅឆ្នាំ2011ក្នុងពេលមួយសប្តាហ៍ក្រោយធានាគារពិភពលោកសម្រេចផ្អាកការផ្តល់កម្ចីថ្មីដល់កម្ពុជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានចេញអនុក្រឹត្យមួយសម្រាប់កាត់ឆ្កៀលផ្ទៃដីទំហំ 12.44 ហិកតាដល់ប្រជាពលរដ្ឋបង្កក់ដែលនៅសេសសល់ឲ្យបន្តរស់នៅនិងទទួលសិទ្ធិជាកម្មសិទ្ធិលើអចលនទ្រព្យរបស់ខ្លួនក៏ប៉ុន្តែភាពមិនច្បាស់លាស់និងបញ្ហានៅតែបន្តអូសបន្លាយខណៈដែលមានប្រជាពលរដ្ឋមួយចំនួនត្រូវបានបដិសេធការដោះស្រាយ
ឬទទួលបានដំណោះស្រាយយឺតយ៉ាវក្រោយពេលវិវាទដីធ្លីតំបន់នោះកើតឡើងគេឃើញក្រុមពលរដ្ឋបង្កក់ជាពិសេសស្ត្រីដែលរួមមានអ្នកស្រីទេពវណ្ណីផងតែងចេញមកតវ៉ាជាបន្តបន្ទាប់ជាហេតុធ្វើឲ្យមានការប្រឈមនឹងកងសន្តិសុខរហូតរងការចាប់ខ្លួននិងឃុំឃាំងជាច្រើនលើករហូតមកដល់បច្ចុប្បន្នរីការពីរាជធានីភ្នំពេញនាងខ្ញុំកាន់វិជ្ជការVOA មកកននឹងសហជីពដើម្បីធ្វើការតវ៉ាប្រឆាំងសកម្មភាពបំពានសិទ្ធិការងារនៅតាមរោងចក្រនិងសហគ្រាសកំពុងតែរួញទៅបន្ទាប់ពីរដ្ឋាភិបាលបានដាក់ឲ្យអនុវត្តច្បាប់សហជីពយ៉ាងណាមិញអ្នកនាំពាក្យក្រសួងយុតិធម៌បានថ្លែងថាច្បាប់សហជីពបានបោសសម្អាតសកម្មភាពតវ៉ាអនាធិបតេយ្យបានច្រើននៅតាមរោងចក្រនិងសហគ្រាសលោកហរៈសម័យនៃ VOA ជួនសក្តិរាយការណ៍ពីរាជធានីភ្នំពេញការធ្វើទុកបុកម្នេញទៅលើតំណាងកម្មករពីសំណាក់អាជ្ញាធរនិងតុលាការនៅប្រទេសកម្ពុជាបានបន្តកើតមានខណៈដែលកម្មករក៏បន្តបាត់បង់សិទ្ធិនិងសេរីភាពក្នុងការជួបប្រជុំធ្វើកតកម្មនិងបាតកម្មនេះបើយោងតាមសេចក្តីថ្លែងការណ៍របស់សហភាពការងារកម្ពុជាដែល VOA បានទទួលកាលពីថ្ងៃអង្គារសេចក្តីថ្លែងការណ៍របស់សហភាពការងារកម្ពុជាស្ដីពីអំពើហិង្សានិងការរំលោភបំពានផ្សេងៗមកលើកម្មករនិយោជិតពីខែមករាដល់ខែធ្នូឆ្នាំ2017បានកត់សម្គាល់ឃើញថាមន្ត្រីអាជ្ញាធរនិងតុលាការហាក់ដូចជាមានការរឹតបន្តឹងសកម្មភាពសហជីពច្រើនជាងមុនរហូតដល់មានការចាប់ខ្លួនការចោទប្រកាន់និងការគំរាមផ្សេងៗដែលធ្វើឲ្យឈ្មោះទុច្ចរិតមួយចំនួនកាន់តែបានដៃខ្លាំងឡើងដែលបណ្ដាលឲ្យមានការរំលោភច្បាប់យ៉ាងធ្ងន់ធ្ងរជាច្រើននាពេលបច្ចុប្បន្ននេះសហភាពការងារកម្ពុជាដែលមានសមាជិកជាង110,000នាក់មកពីវិស័យចំនួន8បានបញ្ជាក់ឲ្យដឹងក្នុងសេចក្តីថ្លែងការណ៍របស់ខ្លួនចុះថ្ងៃទី3ខែកុម្ភៈឆ្នាំ2018ក្នុងន័យដើមថាយើងខ្ញុំឃើញអាជ្ញាធរប៉ូលីសនិងតុលាការបានបន្តជំរុញមិនដឹងដែលបានប្តឹងកន្លងមកកាន់តែខ្លាំងធ្វើឲ្យតំណាងសហជីពសហព័ន្ធសហភាពជាច្រើនរងបណ្តឹងប្រមទ័នដែលខ្លួនឯងមិនបានប្រព្រឹត្តតែគ្មានការដកការចោទប្រកាន់ទេច្បាប់សហជីពនិងស្ថានភាពនយោបាយចុងក្រោយនេះកាន់តែធ្វើឲ្យសេរីភាពកម្មករនិងសហជីពកាន់តែរួញទៅក្នុងពេលមានការគៀបសង្កត់សិទ្ធិកម្មករនេះសហភាពការងារកម្ពុជាក៏បានសង្កេតឃើញពីស្ថានភាពប្រសើរឡើងរបស់កម្មករដោយការជួយជ្រោមជ្រែងពីក្រសួងនិងស្ថាប័ននានានិងពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលបានចុះទៅជួបកម្មករជាញឹកញាប់និងបានដោះស្រាយបញ្ហាឲ្យកម្មករមួយចំនួនដូចជាការជំរុញឲ្យនយោជកអនុវត្តច្បាប់ស្តីពីការងារការដំឡើងប្រាក់ឈ្នួលអបអបរមាផ្តល់សេវាសុខភាពជាពិសេសស្ត្រីមានផ្ទៃពោះនិងដោះស្រាយបញ្ហាអសកម្មមួយចំនួនទៀតសហភាពការងារកម្ពុជាបានរកឃើញផងដែរនៅភាពអវិជ្ជមានជាច្រើនដែលកំពុងកើតឡើងនៅក្នុងវិស័យការងារនៅប្រទេសកម្ពុជាសហភាពការងារកម្ពុជាបានសរសេរបញ្ជាក់ក្នុងសេចក្តីថ្លែងការណ៍របស់ខ្លួនក្នុងន័យដើមថាទន្ទឹមនឹងមានការប្រសើរមួយចំនួននេះយើងខ្ញុំក៏ឃើញមានបញ្ហាប្រឈមមួយចំនួនដូចជាសេរីភាពក្នុងការជួបប្រជុំកតកម្មបាតកម្មមានការថយចុះសិទ្ធិកម្មករក្នុងការចូលរួមជាមួយសហជីពការចរចាផ្សេងផ្សេងនិងសិទ្ធិសហជីពឯករាជ្យក្នុងការតំណាងឲ្យកម្មករនៅពេលដោះស្រាយបញ្ហាជូនកម្មករសេចក្តីថ្លែងការណ៍របស់សហភាពការងារកម្ពុជាបានធ្វើឡើង3ថ្ងៃមុនការចេញរបាយការណ៍របស់អង្គការពលកម្មអន្តរជាតិហៅកាត់ថា ILO ដែលបានពណ៌នាអំពីការរឹតបន្តឹងសិទ្ធិសេរីភាពលើសកម្មភាពរបស់ក្រុមសហជីពក្នុងចំនួនដ៏ច្រើនតាមអំណាចតុលាការនិងមេត្រាចែងក្នុងច្បាប់សហជីពដែលមានលក្ខណៈចម្រុងចម្រាសជាច្រើនតែកិនសិទ្ធិក្នុងការបង្កើតសមាគមសិទ្ធិក្នុងការជ្រើសរើសតំណាងដោយសេរីនិងការរំលាយចោលអង្គការជាតំណាងនានារបាយការណ៍របស់អង្គការពលកម្មអន្តរជាតិដែលបានចេញផ្សាយកាលពីថ្ងៃទី6ខែកុម្ភៈឆ្នាំ2018បានទាមទាររដ្ឋាភិបាលកម្ពុជាស្នើឲ្យមានវិសោធនកម្មលើចំណុចជាច្រើនដែលបានសរសេរក្នុងច្បាប់សហជីពដើម្បីធានាបានថាកម្មករមានសិទ្ធិពេញលេញក្នុងការឈរឈ្មោះជាបេក្ខជនសម្រាប់ការិយាល័យសហជីពនៅពេលកម្មករឈានដល់អាយុដែលអាចឈរឈ្មោះបានហើយនឹងការបើកសិទ្ធិឲ្យសមាគមសហជីពនិងនិយោជកធ្វើការរំលាយអង្គភាពរបស់ខ្លួនទៅតាមច្បាប់កំណត់ដោយអង្គភាពទាំងនោះដោយខ្លួនឯងប្រទេសជាច្រើនផ្សេងទៀតក៏ជួបបញ្ហាស្រដៀងគ្នានឹងកម្ពុជាក្នុងការងារចងក្រងសមាគមដែលរួមមានប្រទេសអាល់ហ្សេរីអង់ហ្គូឡាបង់ក្លាដេសបូស្វាណាសាធារណរដ្ឋអាហ្វ្រិកកណ្ដាលចិនអាឡឺម៉ង់និងម៉ាឡេស៊ីជាដើមនេះបើយោងតាមរបាយការណ៍របស់អង្គការពលកម្មអន្តរជាតិស្ដីពីការអនុវត្តបទដ្ឋានការងារអន្តរជាតិឆ្នាំ2018លោកអាត់ធុនប្រធានសហភាពការងារកម្ពុជាមានប្រសាសន៍ប្រាប់ VOA នៅថ្ងៃពុធនេះថា
បញ្ហាសិទ្ធិសេរីភាពរបស់កម្មករនិងសហជីពគឺជាបញ្ហាអតិភិបដែលក្រុមសហជីពបម្រើប្រជាកម្មករទាមទារឲ្យរដ្ឋាភិបាលនិងស្ថាប័នពាក់ព័ន្ធនានាត្រូវដោះស្រាយបានមុនគេមុននឹងឈានដល់ការដោះស្រាយបញ្ហាការងារផ្សេងផ្សេងទៀតបញ្ហាសេរីភាពទៅតែដោះស្រាយមុនបើសិនជាកម្មករបស់យើងមានសេរីភាពសហជីពមានសេរីភាពមានន័យថាគាត់អាចចរចាដើម្បីដោះស្រាយបញ្ហាលក្ខខណ្ឌការងារបានល្អបញ្ហាសុខភាពរបស់កម្មករបានហើយនៅពេលដែលយើងមានសេរីភាពមានឱកាសនឹងហើយគឺអាចនឹងដោះស្រាយទៅជាមួយនឹងខាងរដ្ឋាភិបាលឬក៏ក្រុមហ៊ុនអាចដោះស្រាយបញ្ហារបស់គាត់បាន VOA មិនទាន់អាចសុំការអធិប្បាយពីលោក Ken Lu អគ្គលេខាធិការសមាគមរោងចក្រកាត់ដេរនៅកម្ពុជាបានទេនៅថ្ងៃពុធនេះ VOA ក៏មិនទាន់អាចសុំការអធិប្បាយបានដែរពីអ្នកនាំពាក្យក្រសួងការងារលោកហេងសួរនៅថ្ងៃពុធដដែលនេះយោងតាមសេចក្តីថ្លែងការណ៍របស់សហភាពការងារកម្ពុជាបានបញ្ជាក់ឲ្យដឹងថារឿងក្តីដែលមានក្រុមហ៊ុននិងអាជ្ញាធរប្តឹងប្រឆាំងនិងសមាជិកនៃសហភាពនេះមានចំនួន43ករណីពាក់ព័ន្ធនឹងបុគ្គលចំនួន604នាក់ក្នុងនោះមាន177នាក់ជាបុរសបើប្រៀបធៀបឆ្នាំ2016មានការកើនឡើងរហូតដល់17ករណីនឹងជាប់ពន្ធនាគារចំនួន1នាក់ដែលជាបុរសសហភាពការងារកម្ពុជាបានរកឃើញអំពើហិង្សារហូតមានរបួសស្នាមចំនួន4ករណីនិងការបញ្ឈប់ពីការងារមានចំនួនជាង1000នាក់ទាក់ទិននឹងការប្តឹងផ្តល់តំណាងសហជីពទៅតុលាការនេះលោកចិនម៉ាលីនអ្នកនាំពាក្យក្រសួងយុតិធម៌មានប្រសាសន៍ថាតុលាការបានធ្វើទៅតាមនីតិវិធីច្បាប់ដែលបានចែងសម្រាប់ធ្វើការចោទប្រកាន់ក្នុងរឿងក្តីនីមួយនីមួយលោកបានលើកឡើងថាប្រសិនបើក្រុមសហជីពមានភស្តុតាងណាមួយដែលសំអាងថាតុលាការបានប្រព្រឹត្តប្រឆាំងពីនីតិវិធីច្បាប់ក្រុមសហជីពអាចយកមកបង្ហាញដើម្បីតទល់ក្តីក្នុងតុលាការបើសិនជាគាត់មានមូលដ្ឋានច្បាប់ច្បាស់លាស់ណាគាត់អាចផ្ដល់មេធាវីឬក៏ដើម្បីធ្វើការការពារក្តីនឹងនៅតុលាការណាបើសិនតែមានមូលដ្ឋានច្បាស់លាស់ដើម្បីធ្វើបានការឈ្នះក្តីនៅតុលាការហើយបើសិនគាត់មិនមានមូលដ្ឋានច្បាប់ច្បាស់លាស់ទេហើយគាត់ចាំតែចោតក្រោមរូបភាពនយោបាយអីផ្សេងផ្សេងណាមិនអាចមិនមែនជាការចាត់ប្រកាន់មួយដែលសមស្របទាំងអាចទទួលយកបានទេបាទអ្នកនាំពាក្យរូបនេះបានអះអាងផងដែរថាច្បាប់សហជីពបានរួមចំណែកក្នុងការទប់ស្កាត់សកម្មភាពតវ៉ាអនាធិបតេយ្យនៅតាមរោងចក្រសហគ្រាសផងដែរលោកថាអ្នកដែលយល់ថាច្បាប់នេះមានការរឹតបន្តឹងក៏ព្រោះតែអ្នកនោះធ្លាប់ធ្វើសកម្មភាពដែលគ្មានច្បាប់ទម្លាប់ពីមុនមកក្នុងការតវ៉ាដោះស្រាយវិវាទការងារទាំងទីបានន័យថាយើងទទួលបានផលច្រើនហើយគឺមិនមែនជាការរឹតបន្តឹងសិទ្ធិសេរីភាពរបស់កម្មករនោះទេគឺថាតាមការញុះញង់តាមនៃការនយោបាយក្រុមបងធំបងតូចតែប្រកបជាប្រការតបតៃប៉ះពាល់ដល់អ្នកវិនិយោគនេះគឺត្រូវបានកាត់បន្ថយច្រើនជាងគិតថាច្បាប់នេះបានផ្ដល់ប្រយោជន៍ច្រើនដល់សង្គមហើយថាយើងចង់កែតើគ្រប់ភាគីនេះមកអង្គុយជជែកគ្នាតើវាមានបញ្ហាអីហើយបញ្ហានេះប៉ះពាល់ដល់សង្គមឬអត់ឬមួយក៏ប៉ះពាល់ដល់ប្រយោជន៍បុគ្គលប្រជាក្រុមឬក៏តនយោបាយសេចក្តីថ្លែងការណ៍ដដែលបានឥដឹងដែរថាមានគណៈកម្មការនយោជិតដួលសន្លប់ចំនួន1603នាក់ក្នុងចំណោម22ក្រុមហ៊ុនបើប្រៀបធៀបឆ្នាំ2016មានគណៈកម្មការដួលសន្លប់ចំនួន1160នាក់ក្នុងចំណោម18ក្រុមហ៊ុនមានការកើនឡើងចំនួន443នាក់ក្នុងអំឡុងពេលធ្វើការដោយសារសុខភាពខ្សោយធ្វើការយូរឆ្នាំថែមម៉ោងហួសកម្លាំងបរិយាកាសមិនល្អនិងជាតិគីមីផ្សេងៗជាងនេះទៅទៀតមានគណៈកម្មការនយោជិតគ្រោះថ្នាក់ការងារចំនួន362ករណីមានអ្នកគ្រោះថ្នាក់សរុបចំនួន1989នាក់ក្នុងនោះមានស្លាប់ចំនួន26នាក់ក្នុងរយៈពេល9ខែបើតាមរបាយការណ៍របស់បេឡាជាតិរបបសន្តិសុខសង្គម2017សេចក្តីថ្លែងការណ៍បានសរសេរបញ្ជាក់បន្ថែមតាមន័យដើមថាហេតុនេះយើងខ្ញុំស្នើស្ថាប័នរដ្ឋសភារាជរដ្ឋាភិបាលនិងស្ថាប័នពាក់ព័ន្ធមេត្តាបន្តយកចិត្តទុកដាក់និងជួយដោះស្រាយនៅបញ្ហាទាំងនោះឲ្យបានប្រសើរជាពិសេសរាជរដ្ឋាភិបាលត្រូវកែប្រែមន្ត្រីមួយចំនួនដែលធ្វើជាទីប្រឹក្សាឲ្យក្រុមហ៊ុនឬសហការជាមួយនយោជកនិងដាក់ទោសមន្ត្រីទាំងនោះរួមទាំងនយោជកទាំងឡាយណាដែលបានប្រព្រឹត្តល្មើសទៅនឹងច្បាប់ដើម្បីឲ្យមានការរៀងចាលរាយការណ៍ពីរាជធានីភ្នំពេញខ្ញុំហុលរស្មី VOA នៅក្នុងការផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិកក្នុងរយៈពេល30នាទីចុងក្រោយនេះពីរដ្ឋធានី Washington មានសេចក្តីរាយការណ៍ពីទោះជាមានការស្ទង់មតិនៅឆ្នាំទី1មានកម្រិតទាបក៏ដោយក៏អ្នកបោះឆ្នោតនៅតាមជនបទនៅតែបន្តគាំទ្រលោកប្រធានាធិបតី Donald Trump
តទៅនេះលោកឈឹមសមេតនិងលោកភីសិភាដាសូមជូនតាមរឿងព័ត៌មានសំខាន់ៗលើកទី2ប្រទេសចិនបង្កើនគុណភាពសេវាទូរគមនាគមន៍លើកោះមានចំនួនក្នុងសមុទ្រចិនខាងត្បូងសមាជិកព្រឹទ្ធសភាអាមេរិកអស់ការអត់ធ្មត់ចំពោះយុទ្ធសាស្ត្ររបស់រដ្ឋាភិបាលលោកត្រាំក្នុងប្រទេសអាហ្វហ្គានីស្ថានការរង្គើផែនដីនៅក្នុងកោះតៃវ៉ាន់បានបណ្ដាលឲ្យមនុស្ស2នាក់ស្លាប់នឹងមានមនុស្សរាប់រយនាក់ទៀតត្រូវរបួសសហភាពអឺរ៉ុបថាបណ្ដាប្រទេសក្នុងតំបន់បាល់កង់អាចក្លាយជាសមាជិករបស់ខ្លួននៅត្រឹមឆ្នាំ2025តទៅនេះលោកឈឹមសមេតនិងលោកភីសុភាដាសូមជូនព័ត៌មានពុស្ដាលើកទី2សូមជញ្ជួយបាទអរគុណពួកអ្នកវិភាគនិយាយថាកងត្រាមួយជាមួយកងតបជើងទឹកចិនដើម្បីបង្កើនគុណភាពសេវាទូរគមនាគមន៍នៅលើកោះនានាក្នុងសមុទ្រចិនមានចំនួនបញ្ជាក់អំពីបំណងរបស់រដ្ឋាភិបាលក្រុងប៉េកាំងក្នុងការបង្កើនការទូតត្រារបស់ខ្លួនលើផ្លូវទឹកនេះដើម្បីឲ្យបានចំណេញខាងការស្រាវជ្រាវការរុករកនិងការសម្របសម្រួលខាងយោធាទីភ្នាក់ងារព័ត៌មានស៊ីនហួជាផ្លូវការនៅប្រទេសចិនបានផ្សាយការពិធីសុខថាកងនាវាចម្បងមួយកងបានចោទលិខិតលើកិច្ចព្រមព្រៀងជាមួយក្រុមហ៊ុនទូរគមនាគមន៍3ធំធំដើម្បីបង្កើនគុណភាពនៃប្រព័ន្ធគមនាគមន៍ស៊ីវិលនៅក្នុងប្រជុំកោះផារ៉ាសែលនិងប្រជុំកោះស្ប្រាតលីទីភ្នាក់ងារព័ត៌មាននេះបាននិយាយថាកោះទាំងនេះនឹងបានមានថ្មប្រប្រាសទឹកនិងទទួលសេវា G4 សំទុះ 4G មិនអស់ហួសពីខែឧសភាទេប្រទេសចិនជាប្រទេសមានកម្លាំងយោធាខ្លាំងជាងគេនៅក្នុងចំនួនដណ្ដើមអធិបតេយ្យភាពក្នុងចំណោមប្រទេស6លើផ្ទៃសមុទ្រទំហំ3.5 លានគីឡូម៉ែត្រក្រឡាចាប់តាំងពីក្រុងហុងកុងរហូតដល់កោះបងណេអូប្រទេសប្រ៊ុណេម៉ាឡេស៊ីហ្វីលីពីនកោះតៃវ៉ាន់និងប្រទេសវៀតណាមបានគៀមទាផ្នែកទាំងអស់ឬផ្នែកខ្លះខ្លះនៃសមុទ្រចិនខាងត្បូងប្រទេសទាំងនេះបានរិះគន់ប្រទេសចិននៅពេលចិនអភិវឌ្ឍកោះខ្លះសម្រាប់ការប្រើប្រាស់ខាងយោធាសមាជិកព្រឹទ្ធសភាសហរដ្ឋអាមេរិកនានាបានចោទសួរមន្ត្រីរដ្ឋាភិបាលរបស់លោកត្រាំកាលពីថ្ងៃអង្គារម្សិលមិញពាក់ព័ន្ធនឹងសង្គ្រាមនៅក្នុងប្រទេសអាហ្វហ្គានីស្ថានដោយពួកគេបាននិយាយថាយុទ្ធសាស្ត្រថ្មីរបស់សេតវិមានមិនមានភាពស៊ីមេទ្រីគ្នានិងមិនផ្ដល់លទ្ធផលអ្វីនោះទេការលើកឡើងដែលធ្វើឡើងនៅឯសវនាការរបស់គណៈកម្មាធិការទំនាក់ទំនងបរទេសនៃព្រឹទ្ធសភាទាំងនេះឆ្លប់មកចាក់ឲ្យឃើញពីការព្រួយបារម្ភកើនឡើងនៅក្នុងសភាអំពីសង្គ្រាមដែលដឹកនាំដោយសហរដ្ឋអាមេរិកនៅក្នុងប្រទេសអាហ្វហ្គានីស្ថានក្នុងរយៈពេល17ឆ្នាំកន្លងមកនេះកាលពីខែវិច្ឆិកាឆ្នាំមុនលោកឧត្តមសេនីយ៍ John Nicholson ដែលជាមេបញ្ជាការកម្ពុជារបស់សហរដ្ឋអាមេរិកនៅក្នុងប្រទេសអាហ្វហ្គានីស្ថានបានទទួលស្គាល់ថាសង្គ្រាមស្ថានភាពសង្គ្រាមនៅក្នុងប្រទេសអាហ្វហ្គានីស្ថាននៅតែនៅត្រឹងដដែលចាប់តាំងពីធ្វើសង្គ្រាមមករលកនៃការវាយប្រហារបះបោរទ្រង់ទ្រាយធំបានកើតឡើងនៅក្នុងរដ្ឋធានីកាប៊ុលនាពេលបច្ចុប្បន្ននេះពួកតាលីបង់បានគ្រប់គ្រងប្រទេសអាហ្វហ្គានីស្ថានជិតពាក់កណ្ដាលទៅហើយនេះបយងតាមការប៉ាន់ស្មានរបស់រដ្ឋាភិបាលអាមេរិកទោះបីជាមានបញ្ហាដូចនេះក៏ដោយអនុរដ្ឋមន្ត្រីការបរទេសអាមេរិកលោក John Sullivan ដែលជាអ្នកជួយមើលការខុសត្រូវលើយុទ្ធសាស្ត្រថ្មីរបស់សេតវិមានបានផ្ដល់នូវការវិតម្លៃបែបវិជ្ជមានលើសង្គ្រាមនេះលោក John Sullivan បានបញ្ជាក់ថាយុទ្ធសាស្ត្រសម្រាប់តំបន់អាស៊ីខាងត្បូងរបស់សហរដ្ឋអាមេរិកកំពុងដំណើរការល្អទៅមុខចំណែកឯនៅសមរភូមិប្រយុទ្ធវិញយើងឃើញថាចលនាវិវត្តទៅមុខរបស់ពួកតាលីបង់បានចាប់ផ្ដើមធ្លាក់ចុះហើយពួកមន្ត្រីនិយាយថាមានការរង្គើផែនដីខ្លាំងមួយក្នុងលំហសមុទ្រទល់មុខនឹងឆ្នេរសមុទ្រកោះតៃវ៉ាន់ដែលបានបណ្ដាលឲ្យមនុស្សយ៉ាងតិចណាស់2នាក់ស្លាប់និងធ្វើឲ្យមនុស្សជាង200នាក់ទៀតត្រូវរបួសការរង្គើផែនដីនេះដែលមានកម្លាំង6កណោសញ្ញា4បានកើតមានឡើងនៅម៉ោង 3:50 នាទីរសៀលម៉ោងសកលនៅចម្ងាយប្រមាណ20គីឡូម៉ែត្រពីឆ្នេរសមុទ្រខាងកើតរបស់កោះតៃវ៉ាន់សេវាកម្មជាតិខាងការពន្លត់អគ្គិភ័យនិងការជួយសង្គ្រោះបានរាយការណ៍ថាជនក្រោមជាប់នឹងដីនៃសន្តិការ Marshall ក្នុងទីក្រុងហួលៀនបានស្រឹកបណ្ដាឲ្យស្លាប់បុគ្គលម្នាក់មនុស្សម្នាក់ទៀតបានស្លាប់នៅក្នុងអគារអ្នកស្រុករស់នៅមួយខ្នងពួកអ្នកធ្វើការជួយសង្គ្រោះបានប្រើប្រាស់ជណ្ដើរខ្សែពួរនិងដងសន្ទូចដើម្បីជួយសង្គ្រោះពួកអ្នកស្រុកពីអគារនានាដែលរលើងគ្រឹះ
បណ្ដាញផ្សាយព័ត៌មានក្នុងមូលដ្ឋានរាយការណ៍ថាក្នុងចំណោមអគារមួយចំនួនមានការខូចខាតខ្លាំងមានមន្ទីរពេទ្យមួយកន្លែងផងដែរកាលពីថ្ងៃអង្គារម្សិលមិញសហភាពអឺរ៉ុបបានឲ្យដឹងថាបណ្ដាប្រទេសមួយចំនួននៅភាគខាងលិចនៃតំបន់បាល់កង់អាចត្រៀមខ្លួនរួចរាល់ចូលជាសមាជិករបស់សហភាពអឺរ៉ុបនេះនៅក្នុងរយៈពេល7ឆ្នាំខាងមុខដោយមានការបង្ហាញនូវយុទ្ធសាស្ត្រថ្មីសម្រាប់ផ្នែកភាគខាងលិចនៃតំបន់បាល់កង់មន្ត្រីសហភាពអឺរ៉ុបបានបញ្ជាក់កាលពីថ្ងៃអង្គារម្សិលមិញថាប្រទេសសាក់ប៊ីនិងប្រទេសម៉ុងតេនីក្រូអាចក្លាយជាសមាជិកពេញសិទ្ធិរបស់សហភាពអឺរ៉ុបនៅត្រឹមឆ្នាំ2025សហភាពអឺរ៉ុបកំពុងព្យាយាមជួយបំពេញមហិច្ឆតាសមាជិកភាពរបស់ប្រទេសចំនួន6គឺប្រទេសសាក់ប៊ីម៉ុងតេនីក្រូអាល់បានីបូស្នីកូសូវ៉ូនិងម៉ាសេដូនីអ្នកវិភាគនានាបាននិយាយថាវិបត្តិជនចំណាក់ស្រុកឆ្នាំ2015បានធ្វើឲ្យតំបន់បាល់កង់ក្លាយជាតំបន់យុទ្ធសាស្ត្រដ៏មានសារៈសំខាន់នៅពេលដែលជនស្វែងរកសិទ្ធិជ្រកកោនរាប់សែននាក់បានធ្វើដំណើរឆ្លងកាត់តំបន់នេះដើម្បីព្យាយាមចូលទៅកាន់តំបន់ភាគខាងលិចនៃទ្វីបអឺរ៉ុបជនចំណាក់ស្រុករាប់ម៉ឺននាក់នៅតែជាប់គាំងនៅក្នុងតំបន់បាល់កង់នេះដដែលសហភាពអឺរ៉ុបក៏មានបំណងចង់បញ្ជាក់ឡើងវិញអំពីឥទ្ធិពលរបស់ខ្លួនផងដែរស្របពេលដែលមានការកើនឡើងនៃឥទ្ធិពលរបស់រុស្ស៊ីនៅក្នុងតំបន់នេះបើតាមការបញ្ជាក់របស់លោក James Kerr Lindsay សាស្ត្រាចារ្យនយោបាយនៃសាកលវិទ្យាល័យ Saint Mary University Twickenham ក្នុងប្រទេសអង់គ្លេសពួកបាតុករខឹងសម្បានៅក្នុងខេត្ត Khyber Pakhtunkhwa នៃប្រទេសប៉ាគីស្ថានកាលពីថ្ងៃអង្គារបានវាយលុកលើការិយាល័យរបស់ពួកជនសកម្មប្រយុទ្ធមួយក្រុមដែលបានត្រូវចោទប្រកាន់ថាបានសម្លាប់និស្សិតសាកលវិទ្យាល័យម្នាក់មកពីតំបន់ Waziristan ខាងត្បូងពួកបាតុករបានវាយប្រហារលើអាគារយ៉ាងតិចណាស់ពីរខ្នងដែលគេមានជំនឿថាត្រូវកាន់កាប់ដោយពួកជនសកម្មប្រយុទ្ធតាលីបាននៅក្នុងស្រុក Sheikh Yusuf នៅក្នុងភូមិ Sheikh Yusuf ក្នុងស្រុក Dera Ismail Khan នៅក្នុងតំបន់ Khyber Pakhtunkhwa ក្នុងប៉ែកពាយ័ព្យនៃប្រទេសប៉ាគីស្ថានបន្ថែមពីលើការដែលពួកបាតុករបានដុតអាគារទាំងនោះក្រុមបាតុករទាំងនេះបានត្រូវរាយការណ៍មកថាបានដុតយានជំនិះមួយចំនួនដែលជារបស់ពួកជនសកម្មប្រយុទ្ធនេះពួកជនសកម្មប្រយុទ្ធដែលរស់នៅក្នុងអាគារទាំងនោះបានរត់គេចខ្លួនបានពួកជនក្នុងមូលដ្ឋានមានប្រតិកម្មដល់ការស្លាប់របស់និស្សិតម្នាក់ឈ្មោះ Idris ដែលជានិស្សិតច្បាប់នៅសាកលវិទ្យាល័យ Goma នៅក្នុងស្រុក Dera Ismail Khan ដែលបានត្រូវសម្លាប់កាលពី2ថ្ងៃមុននេះដោយអ្វីដែលពួកជនក្នុងមូលដ្ឋានយល់ថាជាពួកជនសកម្មប្រយុទ្ធតាលីបាននៅក្នុងតំបន់នោះការស្ទង់មតិនាពេលថ្មីៗនេះបានបង្ហាញថាពលរដ្ឋអាមេរិកភាគច្រើនចាត់ទុកថាលោកប្រធានាធិបតីដូណាល់ត្រាំគឺជាបុគ្គលដែលនាំឲ្យមានការបែកបាក់គ្នាការកាន់តំណែងឆ្នាំទី1របស់លោកបានបញ្ចប់ហើយការស្ទង់មតិរបស់អង្គការ Gallup បង្ហាញថាលោកត្រាំបានទទួលការគាំទ្រពីសំណាក់ប្រជាពលរដ្ឋតិចជាងគេក្នុងចំណោមប្រធានាធិបតីអាមេរិកទាំងអស់ដែលមានត្រឹម 39% តែប៉ុណ្ណោះក៏ប៉ុន្តែអ្នកបោះឆ្នោតជាច្រើននៅតាមទីជនបទសុកស្រែចំការក្នុងសហរដ្ឋអាមេរិកនៅតែគាំទ្រលោកប្រធានាធិបតីពួកគេបាននិយាយថាការស្ទង់មតិគឺមិនត្រឹមត្រូវហើយអ្នកនយោបាយពីគណៈបកសាធារណរដ្ឋនិងគណៈបកប្រជាធិបតេយ្យរួមទាំងបណ្ដាញសារព័ត៌មានកំពុងធ្វើឲ្យលោកត្រាំចុះទន់ខ្សោយលោកម៉ៃអូស៊ីលាវ៉ាន់បានធ្វើដំណើរទៅកាន់ស្រុក La San រដ្ឋ California ដែលជាតំបន់ជនបទមួយក្នុងចំណោមតំបន់ជនបទផ្សេងផ្សេងដែលគ្រប់គ្រងប្រធានាធិបតីត្រាំអ្នកស្រីហុងចិនដាប្រាយសម្រួលសេចក្តីរាយការណ៍នេះជូនដូចតទៅស្រុកមួយនៅជនបទភាគឦសានរដ្ឋ California ដែលនៅតាមព្រំដែនរដ្ឋ Nevada គ្រប់គ្រងលោក Donald Trump ច្រើនជាង 1/3 នៅក្នុងការបោះឆ្នោតឆ្នាំ 2016 ម្ចាស់កសិដ្ឋានលោក Jeff Hamfield គ្រប់គ្រងលោក TrumpI think Trump's doing a fantastic job and I applaud ខ្ញុំគិតថាលោកត្រាំធ្វើបានល្អខ្លាំងណាស់ខ្ញុំសរសើរចរិតរបស់លោកអ្នកខ្លះប្រហែលជាបោះបង់ហើយអ្នកបោះឆ្នោតខឹងសម្បានឹងសេដ្ឋកិច្ចដើរយឺតនិងហិរញ្ញវត្ថុមានកម្រិតសម្រាប់សេវាកម្មសហគមន៍រោងម៉ាស៊ីនឈើចុងក្រោយនៅស្រុក Susanville បានបិទទ្វារកាលពី10ឆ្នាំមុនកម្មវិធីវិទ្យុនេះឆ្លើយតបនឹងសាររបស់លោកត្រាំ His message was hey
សាររបស់លោកគឺថាយើងនឹងមើលថែអ្នកតូចតាចខ្ញុំគិតថាសារបែបនេះប៉ះពាល់ដល់ពួកយើងដែលនៅជនបទខ្លាំងណាស់ពួកយើងដូចជាត្រូវបានគេបំភ្លេចចោលស្រុកឡាសានគ្របដណ្ដប់ដោយភ្នំទន្លេនិងបឹងដែលមានច្រើនជាង 12,000 គីឡូម៉ែត្រការ៉េប្រជាពលរដ្ឋនៅស្រុកនេះមានចំនួន 31,000 នាក់ដែលរួមមានអ្នកទោស 79,000 នាក់នៅក្នុងពន្ធនាគារចំនួន3ពលរដ្ឋជាង 60% ធ្វើការឲ្យរដ្ឋាភិបាលហើយដីធ្លី 60% ជាកម្មសិទ្ធិរបស់រដ្ឋាភិបាលដែលត្រូវបានដាក់កំហិតដោយបរិស្ថាននិងកំហិតផ្សេងៗដែលធ្វើឲ្យអ្នកបោះឆ្នោតជាច្រើនខឹងសម្បាលោកស្រី Tony Paulson គ្រូបង្រៀនវិទ្យាសាស្ត្រនយោបាយថា 100% red ពួកយើងជាអ្នកអភិរក្ស 100% ហើយក៏ជាអ្នកគោរពសាសនាផងដែរអ្នកបោះឆ្នោតចិត្តពាក់កណ្ដាលចូលចិត្តគណៈបកសាធារណរដ្ឋម្នាក់ក្នុង5អ្នកចូលចិត្តគណៈបកប្រជាធិបតេយ្យមិនមែនគ្រប់គ្នាសុទ្ធតែចូលចិត្តលោក Trump ទេ I'm really frustrated with it. I feel like he is ខ្ញុំគិតថាលោកកំពុងតែធ្វើឲ្យប្រទេសបែកបាក់គ្នាខ្ញុំបារម្ភពីអនាគតប្រទេសយើងណាស់ហើយនេះមិនមែនថាឲ្យលោកទេប៉ុន្តែសកម្មភាពរបស់លោកដែលត្រួតត្រាទីភ្នាក់ងារមួយចំនួនរបស់យើងអ្នកខ្លះនិយាយថាលោក Trump កំពុងធ្វើតាមការសន្យារបស់លោកគឺរៀបចំរដ្ឋាភិបាលឡើងវិញលោកកំពុងធ្វើការបើទោះជាមិនលឿនដូចអ្វីដែលលោកអាចធ្វើបានព្រោះលោកមិនមានការគ្រប់គ្រងច្រើនប៉ុន្តែខ្ញុំជឿថាពលរដ្ឋនៅតែគ្រប់គ្រងលោកខ្ញុំនឹងបោះឆ្នោតឲ្យលោកម្ដងទៀតលោក Trump មានការគ្រប់គ្រងច្រើនទៅលើអន្តរប្រវេសន៍និងកំណែទម្រង់ច្បាប់ពន្ធដារខ្ញុំសង្ឃឹមថាលោកឈប់ប្រើ Twitter ខ្ញុំគិតថាពេលខ្លះលោកមានទំនោរមួយដែលនិយាយចាក់ប្រធានប៉ុន្តែខ្ញុំគិតថាលោកកំពុងធ្វើអ្វីដែលលោកបានសន្យាអ្នកបោះឆ្នោតនិយាយថាលោក Trump កំពុងធ្វើតាមការសន្យារបស់លោកហើយអ្នកស្រុក Lassen នៅតែគាំទ្រលោកពីរដ្ឋធានី Washington ខ្ញុំហុងចិនដា VOA សង្គ្រោះជាតិនៅតែបន្តខិតខំធ្វើយុទ្ធនាការស្វែងរកការគ្រប់គ្រងនៅឆាកអន្តរជាតិបន្ទាប់ពីតុលាការកំពូលបានសម្រេចរំលាយគណៈបកប្រឆាំងដ៏ធំនេះក៏ដោយសូមឲ្យលោកអ្នកស្ដាប់កិច្ចសម្ភាសន៍ខ្លីរវាងលោកម៉ែនកំសែង VOA ជាមួយនឹងកញ្ញាកឹមមនោវិជ្ជាអគ្គនាយករងកិច្ចការសាធារណៈនៃគណៈបកសង្គ្រោះជាតិសូមជញ្ជើញបាទសូមអរគុណលោកពុជិនបាទសូមជម្រាបសួរកញ្ញាកម្មនុមបជាបាទបាទអរគុណច្រើនហើយបានឆ្លៀតចូលមកក្នុងស្ទូឌីយោរបស់ VOA ដើម្បីផ្ដល់បទសម្ភាសន៍ខ្លីហើយយើងនឹងមានបទសម្ភាសន៍ពេញនៅក្រោយម៉ោងការផ្សាយនេះអស់លោកអ្នកស្ដាប់ជាបឋមអាចបញ្ជាក់ដោយខ្លីបានទេថាតើវាបេសកកម្មនៅសហគមន៍អឺរ៉ុបដែលកញ្ញាទើបតែត្រឡប់មកដល់សហរដ្ឋអាមេរិកប្រហែលថ្ងៃមុននេះតើជារួមលទ្ធផលបានទទួលយ៉ាងម៉េចខ្លះបាទចាពេលក្នុងបេសកកម្មរយៈពេលកន្លះខែនោះខ្ញុំបានទៅ5ប្រទេសគឺទៅប្រទេសអាល្លឺម៉ង់ប្រទេសអង់គ្លេសប្រទេសបារាំងប្រទេសស្វីសនិងប្រ៊ុយសែលនិយាយរួមទៅយើងជំរុញឲ្យមានជំហានបន្តពីសហភាពអឺរ៉ុប EU នៅក្នុងការដាក់សម្ពាធមកលើរដ្ឋាភិបាលដើម្បីកែប្រែស្ថានភាពនយោបាយទាំងអស់នោះអញ្ចឹងហើយយើងត្រូវទៅជំរុញប្រទេសមួយមួយដែលជាប្រទេសជាសមាជិកសំខាន់នៅក្នុង EU ហើយទៅប្រទេសហ្សឺណែវផងនោះដែរនឹងគឺតាក់ទងទៅនឹងពាក្យបណ្ដឹងជំនឹង UN ទៅលើការឃុំខ្លួនលោកកឹមសុខាដោយបំពានដែលគេនឹងបើកការស៊ើបអង្កេតនិងការសក្តីសម្រាប់ប្រហែលជានៅក្នុងខែ4បាទតកតងជាមួយនឹងការដែលប្តឹងប្រឆាំងដែលថាចាត់ទុកថាលោកកឹមសុខាត្រូវបានគេឃុំខ្លួនដោយដែលថាខុសច្បាប់ឯហ្នឹងតើបែរទៅលើមេត្រាយ៉ាងណាខ្លះនៅរបបអង្គការសហប្រជាជាតិដែលចាត់ទុកថាការឃុំខ្លួនលោកកឹមសុខានៅពេលនេះជាការធ្វើដោយខុសច្បាប់នោះបាទពួកគេកំពុងតែសិក្សាស្រាវជ្រាវហើយនៅក្នុងខែ4គេនឹងធ្វើសេចក្តីសម្រេចមួយថាតើការឃុំខ្លួននឹងខុសច្បាប់មែនតាមអំពៀនមែនឬយ៉ាងណាហើយពេលនោះគេនឹងចាត់វិធានការបាទគឺខុសនោះគឺខុសច្បាប់អន្តរជាតិទេណាបើច្បាប់ក្នុងស្រុកគឺគេត្រឹមតែតាមច្បាប់ក្នុងស្រុកតាមពិតខុសច្បាប់ក្នុងស្រុកក៏ខុសដែរខុសដល់រដ្ឋធម្មនុញ្ញទៀតក្នុងស្រុកប៉ុន្តែដោយសារយើងមិនទុកចិត្តតុលាការប្រព័ន្ធយុតិធម៌នៅក្នុងប្រទេសបានជាយើងទៅដាក់ពាក្យបណ្ដឹងនៅក្នុងប្រព័ន្ធ UN វិញបាទបាទសូមអរគុណហើយលទ្ធផលជាក់ស្ដែងយ៉ាងណាអញ្ចឹងដោយសារនិយាយដល់ចំណុចហ្នឹងទៅហើយចង់ឲ្យខ្ញុំចង់ឲ្យកញ្ញាបញ្ជាក់បន្តិចអំពីប្រតិកម្មខ្ញុំបានទទួលប្រតិកម្មពីគណៈបកប៉ុន្តែឥឡូវចង់លើចង់ក្រោយទៀតណាតកតងជាមួយនឹងការដែលតុលាការស្លាធរនោះបានសម្រេចនៅបន្តឃុំខ្លួនលោកកឹមសុខាតដែលដោយច្រានចោលនៅបណ្ដឹងសមនៅក្រៅឃុំរបស់គាត់នោះតើកញ្ញាយល់យ៉ាងម៉េចដែរបាទយើងអត់សោកស្ដាយទេយើងដឹងហើយរឿងទាំងអស់នេះគឺជារឿងនយោបាយដរាបណាគ្មានដំណោះស្រាយនយោបាយដរាបនោះគេមិនដោះលែងគាត់ទេហើយដំណោះស្រាយនយោបាយអាចមានលុះត្រាណាតែមានសម្ពាធបន្ថែមរហូតដល់រដ្ឋាភិបាលសប្តាហ៍ថ្ងៃហ្នឹងគាត់មិនអាច
ទទួលរងសម្ពាធនោះបានដូច្នេះហើយខ្ញុំជឿតែខ្ញុំនៅតែជឿជាក់ថាដំណោះស្រាយអាចមានហើយអាចមានទាន់ពេលវេលាសម្រាប់ឲ្យយើងអាចបោះឆ្នោតបាននៅខែ7ខាងមុខនេះព្រោះគ្រាន់តែយើងពេលវេលាខោចទៅពីមួយថ្ងៃទៅមួយថ្ងៃគឺវាខោចទៅហើយតែខ្ញុំនៅតែជឿជាក់ថាដំណោះស្រាយមានហើយខ្ញុំជឿជាក់ថាសម្ពាធបាននឹងកំពុងមានបន្តបន្តផងដែរបាទរឿងសម្ពាធនេះខ្ញុំក៏បានទទួលលិខិតច្រើនដែរក៏ដែលខាងសភាប្រតិភិសារដ្ឋអាមេរិកបានផ្ញើជូនឥឡូវនេះតកតងជាមួយនឹងការត្រៀមខ្លួនចូលការបោះឆ្នោតវិញម្ដងនៅថ្ងៃនេះប្រហែលជាកញ្ញាបានទទួលឬនៅឬក៏នៅទេគឺលោកសောខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានចេញលិខិតមួយជូនទៅដំណឹងទៅខាងគណៈគ្រប់គ្រងអភិបាលរាជធានីខេត្តនឹងឲ្យត្រៀមលក្ខណៈបង្កការងាយស្រួលទៅដល់គណៈបកនយោបាយដែលដើម្បីធ្វើសកម្មភាពបាទត្រៀមចូលរួមក្នុងការបោះឆ្នោតនៅថ្ងៃទី29ខែកក្កដាឆ្នាំ2018គឺការបោះឆ្នោតជាតិនេះក្នុងនោះមកដល់ពេលនេះគឺគណៈបកសង្គ្រោះជាតិនៅធ្វើយុទ្ធនាការនៅក្រៅប្រទេសដដែលទេតើឥឡូវនេះគណៈបកដទេទៀតគឺចាប់ផ្ដើមជាផ្លូវការហើយឥឡូវគណៈបកសង្គ្រោះជាតិមិនទាន់ដឹងនៅកន្លែងណាតើអាចនឹងទាន់ពេលវេលាទេបាទការចោះឈ្មោះបោះឆ្នោតការពិតគឺខែ5បើខ្ញុំមិនយល់ខុសទេខែ5ប៉ុន្តែទោះជាយ៉ាងណាក៏ដោយយើងត្រូវការពេលវេលាឲ្យគណៈបកសង្គ្រោះជាតិដើរឡើងវិញនឹងមុនខែ5បន្តិចទើបយើងធ្វើកិច្ចការតនហើយចំពោះការប្រកាសនេះគឺគ្រាន់តែធ្វើឡើងក្នុងការខ្លែងបន្លំឲ្យឃើញថាមានរូបភាពប្រជាធិបតេយ្យសេរីពហុបកប៉ុន្តែជាក់ស្ដែងមិនអាចខ្លែងបន្លំប្រជាពលរដ្ឋហើយនឹងមតិអន្តរជាតិបានទេទោះជាមានគណៈបក100ក៏ដោយដរាបណាគ្មានក្រុមសង្គ្រោះជាតិមានគណៈបកនៅក្នុងធ្វើសកម្មភាពនយោបាយនៅក្នុងប្រទេសកម្ពុជានៅតែមិនអាចចាត់ទុកថាជារបបសេរីពហុបកទេពីព្រោះយើងជាគណៈបកកណ្ដាលជាគណៈបកប្រឆាំងធំតែមួយគត់នៅក្នុងប្រទេសកម្ពុជាខ្ញុំចង់ឲ្យលោកកញ្ញាបញ្ជាក់បន្តិចត្រឡប់មករឿងលោកកឹមសុខាខ្ញុំទំនឹកឃើញឲ្យចំណុចមួយគឺនៅពេលដែលក្រោយពីនៅក្រោយពីដែលសាលាធរបានសម្រេចបន្តឃុំលោកកឹមសុខានឹងកញ្ញាបានសរសេរមួយតាម Facebook ដាក់ថាគុកហ៊ុនសែនអត់តឡាការហ៊ុនសែនគុកហ៊ុនសែនតើមានន័យថាម៉េចបាទវាគ្រាន់តែជាការពិតមួយអ្វីៗទាំងអស់គឺនៅលើមនុស្សម្នាក់តឡាការក៏នៅលើគាត់គុកក៏នៅលើគាត់អ្វីៗទាំងអស់ប្រទេសកម្ពុជាទាំងមូលជាតិជាគាត់ចាត់ទុកជារបស់ផ្ទាល់ខ្លួនរបស់គាត់និងក្រុមគ្រួសាររបស់គាត់អញ្ចឹងអ្វីៗការសម្រេចអ្វីៗមិនមែនធ្វើតាមប្រព័ន្ធធ្វើតាមច្បាប់ទេគឺធ្វើតាមអារម្មណ៍ធ្វើតាមចិត្តរបស់បុគ្គលមួយរូបបាទបើអញ្ចឹងហើយក៏នៅបន្តធ្វើដូចថាលេងល្បែងមួយដែលលោកហ៊ុនសែនគាត់បង្កើតគឺតវ៉ាប្តឹងតោប្តឹងចុះប្តឹងឡើងនៅក្នុងប្រព័ន្ធដែលលោកហ៊ុនសែនអ្នកបង្កើតធ្វើអីបាទពីព្រោះប្រព័ន្ធនឹងវានៅតែមាននៅក្នុងប្រទេសកម្ពុជាចង់មិនចង់ប្រព័ន្ធនឹងនៅតែមានហើយយើងត្រូវការឲ្យគាត់ត្រូវការឲ្យមានការដោះលែងគាត់នៅក្រៅឃុំដូច្នេះយើងត្រូវតែប្តឹងបើយើងអត់ប្តឹងគេថាយើងអត់សមផងហើយយើងដើម្បីយើងបង្ហាញអន្តរជាតិឲ្យឃើញថាពួកគេបំពានទៅលើដំណើរការទាំងអស់នោះបាទឃើញប្រហែលថ្ងៃមុននេះខ្ញុំឃើញខាងប្រតិភិសាររដ្ឋអាមេរិកដ៏មានឥទ្ធិពលជាច្រើនរូបក្នុងនោះមានលោក John McCain លោក Marco Rubio និងលោក Ted Cruz ដែលជាអតីតបេក្ខជនប្រធានាធិបតីសាររដ្ឋអាមេរិកផងហើយមកពីខាងគណៈបកប្រជាធិបតេយ្យសតើអ្នកមានឥទ្ធិពលបានសរសេរលិខិតមួយទៀតទៅអង្គការសហប្រជាជាតិបើគឺទូតរបស់សហរដ្ឋអាមេរិកប្រចាំនៅអង្គការសហប្រជាជាតិហ្នឹងបាទលោកសេនីគីខេលីហ្នឹងដើម្បីឲ្យធ្វើវិធានការយ៉ាងម៉េចឲ្យដាក់វិធានការបញ្ចុះបញ្ចូលជាមួយប្រទេសដែលជាមិត្តរបស់សហរដ្ឋអាមេរិកហ្នឹងឲ្យធ្វើយ៉ាងម៉េចឲ្យដាក់ប្រទេសកម្ពុជាហ្នឹងឲ្យនៅឯកាតែមកដល់ពេលនេះតែសម្ពាធប៉ុណ្្នឹងអាចនឹងគ្រប់គ្រាន់ទេហើយនឹងតើលទ្ធផលនឹងទទួលបានយ៉ាងម៉េចដែរបាទដោយលោកកំសែងជ្រាបស្រាប់ហើយការពិតខ្ញុំបានធ្វើតំណែងតំណងជាមួយនឹងខាងលោកស្រីនិកេហេលីនឹងប្រហែលខែមកហើយដូចជាកាលពីខែ12ពួកគាត់បានរៀបចំកម្មវិធីមួយជូនយើងនោះជូនគណៈបកសង្គ្រោះជាតិក៏ដូចជាអង្គការសង្គមស៊ីវិលតេតងទៅនឹងបញ្ហាទាំងអស់នឹងដែរអញ្ចឹងលិខិតរបស់ប្រសិទ្ធភាពនេះគ្រាន់តែគាត់ជួយជំរុញទេប៉ុន្តែជាក់ស្ដែងគឺខាង USUN Mission នឹងគាត់តែងតែមានតំណែងតំណងជាមួយយើងជាប់ហើយស្ថានដំណើរការយើងនៅតែកំពុងដំណើរការតំណែងតំណងជាមួយគាត់នឹងຈັດវិធានការបន្តបន្តទៀតហើយក្នុងនោះមាន2ចំណុចនិយាយទៅតាក់ទងទៅនឹងវិធានការដែលប្រើប្រាស់យន្តការ UN ណាដែលខ្ញុំអាចនិយាយបន្ថែមនៅពេលយើងសម្ភាសពេលក្រោយទៀតបាទបាទប្រិយមិត្តអ្នកស្ដាប់ដូចដែលកញ្ញាកមនោវិជ្ជាបានបញ្ចប់ដោយបញ្ជាក់ថាយើងនឹងមានបទសម្ភាសបន្ថែមទៀតគឺនៅក្រោយបញ្ចប់ការផ្សាយបន្តតាមវិទ្យុរបស់ VOA
បាទគឺកម្មវិធីនេះបញ្ចប់តាមបញ្ជូននៅម៉ោង 9:30 នាទីហើយយើងផ្សាយតាម Facebook Live ដែរនោះគឺយើងនឹងមានសម្ភាសបន្តលំអិតជាមួយនឹងកញ្ញាកឹមមនោវិជ្ជាពីម៉ោង9កន្លះហ្នឹងបន្តរហូតដល់ម៉ោង10យប់បាទនៅក្នុងប្រទេសកម្ពុជាដូច្នេះអ្នកដែលស្ដាប់តាមវិទ្យុគឺអាចងាកមកទស្សនានិងស្ដាប់តាម Facebook ឬក៏បើអ្នកតាម Facebook គឺនៅបន្តកំអល់ទៅណាគឺយើងនឹងមានបទសម្ភាសលំអិតបន្ថែមទៀតអំពីបេសកកម្មនិងយុទ្ធនាការនៅក្រៅប្រទេសរបស់គណៈបក្សសង្គ្រោះជាតិបាទនៅពេលនេះខ្ញុំនឹងកញ្ញាកឹមមនោវិជ្ជាសូមជម្រាបត្រឹមនេះសិនបាទតទៅនេះយើងខ្ញុំសូមជូនបទវិចារណកថាដែលឆ្លុះបញ្ចាំងឲ្យឃើញពីទស្សនៈរបស់រដ្ឋាភិបាលអាមេរិកាំងរយៈពេល12ខែកន្លងមកនេះក្រុម ISIS បានបាត់បង់ដែនដីគ្រប់គ្រងរបស់ខ្លួនជាច្រើននៅក្នុងប្រទេសអ៊ីរ៉ាក់និងទីក្រុងនានានៅក្នុងប្រទេសស៊ីរីទោះជាយ៉ាងណាក៏ដោយតំបន់ដែលធ្លាប់បានកាន់កាប់ដោយក្រុម ISIS ត្រូវតែធ្វើឲ្យមានស្ថិរភាពដើម្បីឲ្យពលរដ្ឋដែលភៀសខ្លួនដោយសារសង្គ្រាមអាចវិលត្រឡប់មកវិញដោយសុវត្ថិភាពបន្ទាប់ពីការចាក់ចែងរបស់ក្រុម ISIS ពីតំបន់ដែលពួកគេធ្លាប់កាន់កាប់ទាំងនោះពួកគេបានបន្សល់ទុកគ្រឿងផ្ទុះនានាដើម្បីរារាំងដល់កិច្ចប្រឹងប្រែងស្ដារតំបន់នោះឡើងវិញនិងទុកសម្រាប់ពលរដ្ឋស៊ីវិលដែលវិលត្រឡប់ទៅតំបន់ទាំងនោះវិញរដ្ឋាភិបាលសហរដ្ឋអាមេរិកនិងដៃគូរបស់ខ្លួននានាដែលធ្វើប្រតិបត្តិការនៅលើផ្លូវគោកនៅតែស្ថិតក្នុងភាពគ្រោះថ្នាក់នៅពេលចុះទៅធ្វើការនៅទីនោះដើម្បីផ្ដល់ជាជំនួយដល់ពលរដ្ឋសេរីនិងពលរដ្ឋអ៊ីរ៉ាក់ត្រូវការចាំបាច់នានាពួកគេកំពុងធ្វើការដោះគ្រាប់មីននិងគ្រឿងផ្ទុះនៅក្នុងតំបន់ទាំងនោះព្រមទាំងបង្រៀននិងជួយដំណឹងដល់ក្រុមគ្រួសារនានាអំពីគ្រោះថ្នាក់ទាំងនេះឧទាហរណ៍ដូចជានៅក្នុងប្រទេសសេរីដែលមានការគ្រប់គ្រងពីសម្ព័ន្ធមិត្តដល់កិច្ចខំប្រឹងប្រែងស្វែងរកទីតាំងសម្រាប់បោសសម្អាតក្របរំសើវបន្សល់ពីសង្គ្រាមនិងបានបោសសម្អាតទីតាំងសំខាន់សំខាន់ជាង90កន្លែងរួមទាំងសាលារៀនចំនួន20នៅក្នុងទីក្រុងរាកាមណ្ឌលសុខភាពមួយចំនួននៅតាមស្ទឹងនិងបឹងដែលទាំងនេះបានជួយសម្រួលដល់ការបន្តចាប់ផ្ដើមការងារបោសសម្អាតនៅទីតាំងផ្សេងៗទៀតការបង្រៀនអំពីគ្រោះថ្នាក់នៃក្របមីនកំពុងដំណើរការនៅទូទាំងទីក្រុងរាកាដែលមានអ្នកចូលរួមចំនួនជាង 30,000 នាក់ភាគច្រើនគឺជាកុមារនិងមនុស្សវ័យជំទង់ការងារបោសសម្អាតគ្រឿងផ្ទុះដល់គ្រោះថ្នាក់ដែលបន្សល់ទុកដោយក្រុម ISIS គឺជាការងារដ៏មហិមាមួយប៉ុន្តែការងារមួយដែលលំបាកនោះគឺត្រូវស្ដារឡើងវិញនៅតំបន់ដែលរំដោះបានទាំងនោះជនភៀសខ្លួននិងអ្នកដែលបានផ្លាស់ប្ដូរទីលំនៅមិនអាចវិលត្រឡប់ទៅសហគមន៍របស់ពួកគេវិញបានរហូតដល់គ្រឿងផ្ទុះដែលសេសសល់ពីសង្គ្រាមទាំងនោះត្រូវបានបោសសម្អាតរួចរាល់តាំងពីដើមរៀងមកក្រសួងការបរទេសសហរដ្ឋអាមេរិកបានបំរុងទុកថវិកាជាង104លានដុល្លារដើម្បីជួយដល់កិច្ចខំប្រឹងប្រែងទាំងនេះហើយអង្គការដៃគូនានាដែលបានទទួលថវិកាឧបត្ថម្ភពីក្រសួងការបរទេសបានបោសសម្អាតគ្រឿងផ្ទុះបានប្រមាណ45តោននៅក្នុងប្រទេសអ៊ីរ៉ាក់និងបានបោសសម្អាតគ្រឿងផ្ទុះនៅលើផ្ទៃដីជាង1លាន4សែនម៉ែត្រការ៉េនៅក្នុងប្រទេសស៊ីរីក្រសួងការបរទេសសហរដ្ឋអាមេរិកក៏បានផ្តល់ថវិការបស់មូលនិធិសម្រាប់កងយោធាបរទេសទៅប្រទេសអ៊ីរ៉ាក់ Jordania និងប្រទេសលីបង់ចំនួនជាង841លានដុល្លារដើម្បីទិញគ្រឿងបរិការយោធាសម្រាប់ជួយប្រទេសទាំងនេះឲ្យការពារព្រំដែនរបស់ខ្លួនបានប្រសើរជាងមុនការពារដែនអធិបតេយ្យភាពរបស់ពួកគេទប់ទល់ជាមួយនឹងអំពើហិង្សានានាបង្កឡើងដោយក្រុមជ្រុលនិយមនិងសម្រាប់បង្កើតការវឹកហាត់ប្រតិបត្តិការផ្សេងផ្សេងដែលចាំបាច់សហរដ្ឋអាមេរិកបានដាក់ការជួយបឋមដល់តំបន់មជ្ឈមបូព៌ាជាការងារអាទិភាពរបស់ខ្លួននិងធានាថាការបង្ក្រាបក្រុម ISIS គឺនៅតែជាការងារអាទិភាពរបស់ខ្លួនដដែលនៅមានការងារជាច្រើនទៀតដែលត្រូវធ្វើសហរដ្ឋអាមេរិកនឹងបន្តគាំទ្រដល់ពលរដ្ឋអ៊ីរ៉ាក់និងពលរដ្ឋស៊ីរីនិងប្រទេសជាដៃគូនានានៅជុំវិញពិភពលោកដើម្បីចូលរួមប្រយុទ្ធប្រឆាំងក្រុម ISIS ជាមួយគ្នារហូតដល់ក្រុមនេះត្រូវបានបង្ក្រាបទាំងស្រុងអស់លោកអ្នកទើបបានស្ដាប់បទវិចារណកថាដែលឆ្លុះបញ្ចាំងពីទស្សនៈរបស់រដ្ឋាភិបាលអាមេរិកាំងនៅក្នុងការផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិកនៅព្រឹកស្អែកនេះពីម៉ោង5ដល់ម៉ោង 5:30 នាទីសូមអស់លោកអ្នករងចាំស្ដាប់សេចក្តីរាយការណ៍របស់នាយកព័ត៌មាន VOA ពីប្រទេសកម្ពុជាតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅនេះលោកឈឹមសមេតសូមជូនព័ត៌មានពិភពលោកសង្ខេបសូមជើញបាទអរគុណប្រទេសភាសហរដ្ឋអាមេរិកនឹងខ្លាយជាការបដោតការយកចិត្តទុកដាក់នៅថ្ងៃពុធ
ในขั้นการคัดค้านเปลี่ยนแปลงดับไปดับประกาศดาวรัฐบาลสหพันธ์สหรัฐอเมริกาหนึ่งมันเชี่ยกำเอาเมียนหลัดเพียบในการบัตรรัฐบาลสหพันธ์มือหลึกยิ้นในเปลือกปุ่มสมาชิกในคณะปะสาธารณรัฐหนึ่งกรมสมาชิกในคณะปะประชาธิปไตยในแต่เมียนการคว้ากำเนิดเขียนอมปีการเทือบแบบน้ำดับไปบรรทออจำนายทางขนมปฏิทางกายเปียปฏิในเปลือกได้ពេលវេលាកំណត់ចុងក្រោយបង្អស់នៅពេលពាក់កណ្ដាលអាទិត្យថ្ងៃប្រហោះជិតមកដល់ពួកសមាជិកសភាតំណាងរាស្ត្រអាមេរិកាំងបានបោះឆ្នោតភាគច្រើនតាមខ្សែបន្ទាត់នយោបាយរបស់គណៈបកនយោបាយមួយៗកាលពីយប់ថ្ងៃគៀដោយបានផ្ដល់ការយល់ព្រមដល់សេចក្តីព្រៀងច្បាប់ស្ដីអំពីចំណាយសម្រាប់រដ្ឋាភិបាលសហព័ន្ធដែលនឹងផ្ដល់ប្រកាសសម្រាប់ក្រសួងការពារប្រទេសសហរដ្ឋអាមេរិកសម្រាប់រយៈពេលដែលនៅសេសសល់នៃឆ្នាំសារពើពន្ធបច្ចុប្បន្នក៏ប៉ុន្តែផ្ដល់ប្រកាសដល់កម្មវិធីនៅក្នុងប្រទេសសម្រាប់រយៈពេលតែ6សប្តាហ៍តែប៉ុណ្ណោះនៅពេលដែលពាក្យ AFPAC ដែលមានន័យថាប្រទេសអាហ្វហ្គានីស្ថាននិងប៉ាគីស្ថានត្រូវបានបង្ហាញជាលើកដំបូងនៅក្នុងពាក្យពិសេសដោយឡែកនៃគុណយោបាយការបរទេសសហរដ្ឋអាមេរិកនៅប្រហែលជាឆ្នាំ2008ជនជាតិប៉ាគីស្ថានជាច្រើនអ្នកមិនសប្បាយចិត្តនឹងពាក្យនេះទេពាក្យនេះត្រូវបានណែនាំឲ្យប្រើដោយលោក Richard Holbrook ដែលជាអ្នកដែលក្រោយមកបានក្លាយជាអ្នកតំណាងពិសេសលើកដំបូងរបស់សហរដ្ឋអាមេរិកសម្រាប់កិច្ចការប្រទេសអាហ្វហ្គានីស្ថាននិងប្រទេសប៉ាគីស្ថានពាក្យនេះដំបូងឡើយត្រូវបានបង្កើតឡើងដើម្បីឆ្លុះបញ្ចាំងឲ្យឃើញពីជំនឿដែលថាគោលនយោបាយរបស់សហរដ្ឋអាមេរិកតម្រូវឲ្យមានមធ្យោបាយរួមមួយសម្រាប់បញ្ហាយុទ្ធសាស្ត្រនិងសន្តិសុខនៅក្នុងតំបន់នោះដើម្បីឈ្នះសង្គ្រាមនៅក្នុងប្រទេសអាហ្វហ្គានីស្ថានចាំបាច់ត្រូវមានមធ្យោបាយសម្រាប់សម្រួលមួយជាមួយនឹងប្រទេសប៉ាគីស្ថានក៏ប៉ុន្តែមន្ត្រីរដ្ឋាភិបាលប៉ាគីស្ថានគិតថាសហរដ្ឋអាមេរិកភ្ជាប់ទំនាក់ទំនងជាមួយនឹងប្រទេសប៉ាគីស្ថានគឺដើម្បីផ្ដោតលើប្រទេសអាហ្វហ្គានីស្ថានតែប៉ុណ្ណោះ10ឆ្នាំក្រោយមកសង្គ្រាមនៅក្នុងប្រទេសអាហ្វហ្គានីស្ថាននៅតែបន្តហើយទំនាក់ទំនងរវាងប្រទេសអាមេរិកនិងប៉ាគីស្ថានកាន់តែយ៉ាប់យ៉ឺនឡើងយ៉ាប់យ៉ឺនឡើងសហរដ្ឋអាមេរិកបានផ្អាកផ្ដល់ជំនួយយោធាដល់ប៉ាគីស្ថានប្រសិនបើប៉ាគីស្ថានមិនបានធ្វើការបន្ថែមទៀតដើម្បីមកក្រាបលើក្រុមជនសកម្មប្រយុទ្ធនានានោះទេសហរដ្ឋអាមេរិកកំពុងគៀងគរប្រទេសនានានៅក្នុងទ្វីបអាមេរិកដើម្បីបង្កើនការប្រយុទ្ធប្រឆាំងនឹងបញ្ហាជួញដូរគ្រឿងញៀនកម្មវិធីផ្សាយរបស់ VOA នៅយប់នេះចាប់តែប៉ុណ្ណេះក៏ប៉ុន្តែអស់លោកអ្នកអាចស្ដាប់ឬអានព័ត៌មាន VOA ឡើងវិញតាមរយៈគេហទំព័រយើងខ្មែរ.voanews.com